بسم الله إن الحمد لله نحمده تعالى ونستغفره ونعوذ بالله من شرور أنفسنا ومن سيئات أعمالنا من يهده الله فلا مضل له ومن يضلل فلا هادي له أشهد أن لا إله إلا الله وحده لا شريك له وأشهد أن محمدا عبده ورسوله أرسله الله تعالى بالهدى ودين الحق ليظهره على الدين كله ولو كره الكافرون رب اشرح لي صدري ويسر لي أمري واحلل عقدة من لساني يفقه قولي اللهم لا علم لنا إلا ما علمتنا وعلمنا ما ينفعنا وزدنا علما ثم أما بعد فالسلام عليكم ورحمة الله وبركاته الحمد لله
ជាបឋមសូមគោរពអូស្តាសទាំងពីរអូស្តាសមូសានិងអូស្តាសអះម៉ាត់មូសាអះម៉ាត់និងអូស្តាសវ៉ាសាលីប៊ុនសាឡេហើយក៏សូមគោរពចំពោះទស្សនិកជនបងប្អូនទស្សនិកជនដែលកំពុងតែតាមដានទស្សនាការផ្សាយផ្ទាល់របស់យើងតាមរយៈទំព័រវេទិកាអប់រំពីអ៊ីស្លាមនៅពេលនេះអល់ហាំឌូលីឡាថ្ងៃនេះយើងនឹងមានប្រធានបទថ្មីមួយទៀតដើម្បីចែករំលែកដល់បងប្អូនទាំងអស់គ្នាដោយមានបញ្ជាក់នៅក្នុង poster page យើងបានបង្ហោះនៅតាម page របស់យើងស្រាប់ហើយគឺកិច្ចបដិបត្តិសំខាន់នៅក្នុងរយៈ10ថ្ងៃដំបូងនៃខែឌុលហិជ្ជាអញ្ចឹងអល់ហាំឌូលីឡានៅពេលនេះយើងកំពុងតែស្ថិតនៅដើមខែឌុលហិជ្ជាយើងអាចរាប់ថាជាស្ថិតនៅក្នុងដំណាក់កាល10ថ្ងៃដំបូងហើយបើតាមវិយោគតាមការសេចក្តីជូនដំណឹងរបស់គណៈដឹកនាំចុងពោះនៃសាសនាអ៊ីស្លាមកម្ពុជារបស់យើងថ្ងៃនេះគឺជាថ្ងៃទី2ហើយពីម្សិលគឺថ្ងៃទី1ចឹងថ្ងៃនេះគឺជាថ្ងៃទី2អញ្ចឹងនៅក្នុងខែឌុលហិជ្ជានៅក្នុងឆ្នាំរបស់យើងឆ្នាំនេះគឺឆ្នាំ1445អល់ហាំឌូលីឡាយើងមើលប្រធានបទរបស់យើងថ្ងៃនេះយើងនឹងជជែកយើងនឹងពិភាក្សាអំពីតើអ៊ីបាដាតតើអាម៉ាលអីខ្លះដែលសំខាន់យើងត្រូវធ្វើក្នុងរយៈពេលវេលាដ៏សំខាន់ហើយក្នុងនោះក៏ចុងមុននឹងយើងចាប់ផ្ដើមចូលដល់អ៊ីបាដាចូលដល់កិច្ចបដិបត្តិផ្សេងៗដែលមាននៅក្នុងរយៈពេលដំបូង10ថ្ងៃដំបូងនៃខែឌុលហិជ្ជានេះតែយើងមើលតើ10ថ្ងៃដំបូងនៃខែឌុលហិជ្ជានេះនៅក្នុងច្បាប់នៃសាសនាអ៊ីស្លាមរបស់យើងវាមានលក្ខណៈពិសេសវាមានហ្វាឌីឡាត់អ្វីខ្លះដែលទាមទារឲ្យយើងត្រូវស្គាល់ព្រោះដល់ពេលដែលយើងស្គាល់ថាវាមានសារៈសំខាន់គឺវាអាចជំរុញឲ្យទឹកចិត្តរបស់យើងកាន់តែមានភាពស្វាហាប់ឬក៏មានភាពគេហៅថាទទូចចង់ធ្វើអីបន្តិចនៅក្នុងពេលវេលាដ៏ល្អជាទូទៅអ្វីដែលយើងមិនស្គាល់អ្វីដែលយើងមិនដឹងពីតម្លៃរបស់វាយើងតែងតែគិតថាវាជារឿងធម្មតាវាជារបស់សាមញ្ញតែប្រសិនបើយើងដឹងពីតម្លៃរបស់វាគឺយើងតែងតែយកចិត្តទុកដាក់ដឹងពីតម្លៃដឹងពីរដូវកាលរបស់វាគឺយើងតែងតែយកចិត្តទុកដាក់តែងតែខិតខំប្រឹងប្រែងធ្វើយ៉ាងណាចំណាយពេលវេលាដ៏មានតម្លៃនេះដើម្បីអនុវត្តតាមនៅអ្វីដែលជាសំណាក់របស់នបីយើងមូហាម៉ាត់សល្លោះអាឡៃហ៊ីវ៉ាសាឡាំយើងមើលពីហ្វាឌីឡាត់ពីឧត្តមភាពឬក៏ភាកលក្ខណៈពិសេសនៃខែ10ថ្ងៃដំបូងនៅក្នុងខែឌុលហិជ្ជានេះយើងឃើញដែលដំបូងបំផុតនោះគឺបន្ទូលរបស់អល់ឡោះស៊ូភានាហូវតាឡាដែលអល់ឡោះបានស្បត់បានសច្ចាជាមួយនឹងពេលវេលានេះអល់ឡោះស៊ូភានាហូវតាឡាបានមានបន្ទូលថាវ៉ាល់ហ្វាជ្រីវ៉ាលាយាលិនអាជ្រីអល់ឡោះជាម្ចាស់បានស្បត់ជាមួយនឹងពេលហ្វាជ្រពេលមុនវកទូសបុហាវ៉ាលាយាលិនអាជ្រីហើយទ្រង់ក៏បានស្បត់ជាមួយនឹង10យប់ដំបូង10យប់ដំបូងនេះបើតាមការបកស្រាយពញ្ញុលរបស់សាសនាវិទូអ៊ីស្លាមអ៊ូលាម៉ាផ្នែកតាហ្វស៊ីរជាច្រើនបានបញ្ជាក់ថាគឺជា10ថ្ងៃដំបូងនៃខែឌុលហិជ្ជាខ្ញុំសូមបើកពុំកញ្ចក់បន្តិចតទៅនឹងការស្បត់របស់អល់ឡោះជាម្ចាស់ការសច្ចារបស់អល់ឡោះជាម្ចាស់គឺទ្រង់មានសិទ្ធស្បត់សច្ចាជាមួយនឹងអ្វីៗសពបែបយ៉ាងទាំងអស់អំពីមកលោករបស់ទ្រង់តាមតែទ្រង់បានមានចេតនាចង់ស្បត់ដែលការស្បត់ការសច្ចានេះចំពោះមនុស្សលោកយើងវិញគឺមិនអនុញ្ញាតឲ្យយើងស្បត់ផ្សេងពីអល់ឡោះស៊ូភានាហូវតាឡាតាមរយៈព្រះនាមរបស់ទ្រង់និងសិបារបស់ទ្រង់នោះទេហើយការស្បត់របស់អល់ឡោះស៊ូភានាហូវតាឡាជាម្ចាស់ការសច្ចាជាមួយនឹងអ្វីមួយនោះគឺបញ្ជាក់ពីភាពថ្លៃថ្នូរពីភាពពិសេសភាពអស្ចារ្យរបស់អ្វីដែលអល់ឡោះស៊ូភានាហូវតាឡាបានស្បត់អញ្ចឹងឧទាហរណ៍ដូចជាអល់ឡោះស៊ូភានាហូវតាឡាបានស្បត់ជាមួយនឹងពេលវេលាផ្សេងទៀតឧទាហរណ៍វ៉ាល់អស្រីអល់ឡោះស៊ូភានាហូវតាឡាបានស្បត់ជាមួយនឹងពេលវេលានៃពេលរសៀល
អល់ឡោះសុបានបានស្បត់ជាមួយនឹងព្រះអាទិត្យវ៉ាសាំស៊ីវ៉ាប៊ូហាមានជាច្រើននៅក្នុងគម្ពីរអល់កុរអានដែលបញ្ជាក់អំពីការស្បត់រសច្ចៈរបស់អល់ឡោះសុបហានវ៉ាតាឡាជាមួយនឹងមក្ខលោករបស់ទ្រង់ជាច្រើនទៀតហើយការស្បត់របស់ទ្រង់ជាមួយនឹងមក្ខលោកណាមួយនោះគឺបញ្ជាក់អំពីភាពពិសេសវិសាលនិងភាពអស្ចារ្យរបស់មក្ខលោកមួយនោះអัลฮัมดุลิลลาห์ហើយលក្ខណៈពិសេសរបស់10ថ្ងៃដំបូងនៃខែទុលហិជ្ជះនេះដែរគឺមកយើងឃើញថាមានអ៊ីបាដាតធំធំជាច្រើនគឺមាននៅក្នុងរយៈ10ថ្ងៃដំបូងនៃខែទុលហិជ្ជះនេះគឺក្នុងនោះមានដូចជាការធ្វើហជ្ជីថ្ងៃអារ៉ាហ្វាថ្ងៃអារ៉ាហ្វានេះគឺជាថ្ងៃហជ្ជីធំវលហជ្ជលយោមលហជ្ជលអក្បរគឺថ្ងៃអារ៉ាហ្វានេះឯងហើយក៏មានបញ្ជាក់ហាឌីសនប៊ីថាអលហជ្ជូអារ៉ាហ្វាការធ្វើហជ្ជីដែលគេរាប់ថាជាលក្ខណៈសំខាន់របស់ហជ្ជនេះគឺការទៅនៅអារ៉ាហ្វាដែលមានបងប្អូនយើងពីប្រទេសកម្ពុជាក៏ដូចជាសាសនិកអ៊ីស្លាមនៅទូទាំងពិភពលោកកំពុងតែធ្វើដំណើរអ្នកខ្លះក៏បានធ្វើដំណើរទៅឡាតទីក្រុងមក្កាឬមាឌីណាហើយដើម្បីត្រៀមធ្វើរុកុនហជ្ជឬក៏យ៉ាងណាទៅធម្មតិយត្រាហជ្ជនៅពេលខាងមុខនៅក្រោយនេះសូមបួងសួងទូអាពីអល់ឡោះស៊ុបហានវតាឡាសូមប្រទានពរជ័យផ្ដល់សុខភាពល្អនិងសวัสดิភាពក្នុងការធ្វើដំណើរក៏ដូចជាអាចបំពេញឲ្យពួកគាត់អាចបំពេញនៅកតបកិច្ចហជីនេះបានត្រឹមត្រូវនៅត្រឡប់មកវិញទាំងអស់គ្នាដោយសុខភាពដោយសុខសวัสดิភាពទាំងអស់គ្នាហើយទទួលបាននៅការទទួលយកអំពីអល់ឡោះស៊ុបហានតាឡានៅអ៊ីបាដាតនៅការគោរពសក្ការៈរបស់ពួកគាត់នៅក្នុងការធ្វើហជីនេះព្រោះនប៊ីសឡាឡាហ៍បានបញ្ជាក់ថាអល់ហជ្ជុលមប្រូរឡៃសឡាហ៊ូជាហ្សាអ៊ុនអ៊ីឡាលជាណាហជីការធ្វើហជីដែលត្រឹមត្រូវដែលអល់ឡោះស៊ុបហានតាឡាទទួលយកគឺគ្មានអ្វីតបស្នងក្រៅតែនប៊ីបានសួរនោះទេសូមពីអល់ឡោះទទួលយកនៅការធ្វើអ៊ីបាដាតរបស់ពួកគាត់អញ្ចឹងនៅក្នុង10ថ្ងៃដំបូងនៃខែទុលហិជ្ជះនេះគឺក្នុងនោះគឺមានការធ្វើអ៊ីបាដាតហជីហើយមានការធ្វើអ៊ីបាដាតសម្លេះកូរបានក៏នៅក្នុងដំណាក់កាលរយៈពេល10ថ្ងៃដំបូងនៃខែទុលហិជ្ជះនេះដែរនិយាយមកនៅក្នុងនោះមានហាឌីសអំពីនប៊ីយើងមូហាម៉ាត់សល្លឡោះអាលៃហ្វាសលាមលោកបានបញ្ជាក់ថាអ៊ីនអាអ្វាមលអាយាមឥនដាឡោះតាបារកវតាឡាយោមុននះរីធុំម៉ាយោមុលកររីជាការពិតណាស់ពេលវេលាថ្ងៃដែលមូលីដែលល្អប្រសើរជាគេបំផុតទៅចំពោះអល់ឡោះស៊ុបហានវតាឡាគឺយោមុននះរីគឺថ្ងៃយោមុននះរីគឺថ្ងៃសម្លេះកូរ្វានគឺថ្ងៃទី10ដំបូងនឹងឯងសុំយោមុលកររីបន្ទាប់មកគឺអាយាមតាឈ្រីគឺ3ថ្ងៃដំបូងបន្ទាប់ពីថ្ងៃទី10នេះឯងនៅក្នុងនោះមានហាឌីសនប៊ីយើងមូហាម៉ាត់សល្លឡោះអាលៃហ្វាសលាមមួយទៀតដែលលោកបានបញ្ជាក់ថាមានអាយាមអអ្វមឥនដាឡោះវឡាអហាប់អ៊ីឡៃហ៊ីមីនអលអាមលីហ្វីហ៊ីនមីនហាធីលអាយាមអលអាស្រីហ្វាកធីរូហ្វីហ៊ីនមីនអតាហ្លីលវតាគប៊ីរវតាហ្មីតហាឌីសរវ៉ាហ៊ូអះម៉ាត់រ៉ហីមហ៊ុលឡោះរ៉ាសូលុលឡោះសល្លឡោះអាលៃហ្វាសលាមលោកបានបញ្ជាក់ថាមានថ្ងៃណាមួយដែលល្អប្រសើរទៅចំពោះអល់ឡោះស៊ុបហានវតាឡានឹងជាទីស្រឡាញ់ចំពោះទ្រង់អំពីការធ្វើអ៊ីបាដាតការគោរពធ្វើកិច្ចបដិបត្តិផ្សេងៗនៅក្នុងថ្ងៃទាំងអស់នេះជាងថ្ងៃ10នេះទាំង10នេះទេហ្វាអ៊ិកស៊ីរូដូចនេះចូលពួកអ្នកទាំងអស់គ្នាបង្កើននៅការសូត្រតាហ្លីលតាហ្លីលគឺការសូត្រឡាអ៊ីឡាហ៍អ៊ីឡាឡោះវត្តាគប៊ីរតាគប៊ីរគឺការសូត្រអល់ឡោះអក្បរវត្តាហ្មីតតះមីតគឺការសូត្រអัลฮัมดุลิลลาห์ចឹងទេនៅក្នុងហាឌីសនេះគឺនប៊ីសល្លឡោះអាលៃហ្វាសលាមជាករីមូហាម៉ាត់សល្លឡោះអាលៃហ្វាសលាមលោកបានជំរុញឲ្យបង្កើននៅការសូត្រ3ពាក្យ3ឃ្លាទាំង3វិគាតទាំង3នេះគឺការសូត្រឡាអ៊ីឡាហ៊ីឡឡោះសូត្រអល់ឡោះអក្បរសូត្រអัลฮัมดุลิลลาห์ឲ្យបានច្រើននៅក្នុងថ្ងៃទាំង10នៃដើមខែឌុលហិជ្ជះនេះហាឌីសមួយទៀតដែលខ្ញុំចង់លើកឡើងនៅពេលនេះផងដែរដែលបញ្ជាក់អំពីឧត្តមភាពឬក៏លក្ខណៈពិសេសនៃខែឌុលហិជ្ជះនោះ10ថ្ងៃដំបូងនៃខែឌុលហិជ្ជះនោះ
គឺប្រសាសន៍របស់ព្យាករៃមូហាម៉ាត់ sallallahu alaihi wasallam ដែលលោកបានមានប្រសាសន៍ថា mal amalu fi ayamin afdal minha fi hadhihقالوا ولا الجهاد قال ولا الجهاد الا رجل خرج يخاطر بنفسه وماله فلم يرجع بشيء رواه البخاري នៅក្នុងហាឌីសនេះព្យាករៃមូហាម៉ាត់ sallallahu alaihi wasallam លោកបានមានប្រសាសន៍ថាគ្មានទង្វើគ្មានកិច្ចបដិបត្តិណាមួយនៅក្នុងថ្ងៃទាំងនេះថ្ងៃទាំង10នេះល្អប្រសើរជាងស្មានការគោរពបរិបត្តិណាមួយដែលល្អប្រសើរជាងការគោរពបរិបត្តិនៅក្នុងថ្ងៃទាំង10នេះទេនៅពេលនោះមានសាហាបលោកបានសួរព្យាករៃមូហាម៉ាត់ sallallahu alaihi wasallam ថាវ៉ាលជីហាដេសំបីតែការតស៊ូនៅក្នុងបុព្វហេតុរបស់អល់ឡោះជាម្ចាស់ឬយ៉ារ៉ាស៊ូលឡោះអោរ៉ាស៊ូលឡោះបានថាសំបីតែធ្វើការតស៊ូក៏ក្នុងបុព្វហេតុអល់ឡោះក៏មិនមានតម្លៃស្មើនឹងការធ្វើអ៊ីបាដាការគោរពសក្ការៈនៅក្នុងថ្ងៃទាំង10នេះទេឬព្យាករៃលោកបានបញ្ជាក់ថាវ៉ាលជីហាដបើទោះជាការតស៊ូក៏មិនមានតម្លៃក៏មិនអាចទទួលបានផលបុណ្យស្មើនឹងការធ្វើនៅក្នុងថ្ងៃ10ថ្ងៃដំបូងនៃខែទុលហិជ្ជានេះទេហើយលោកបានមានករណីលើកលែងមួយថាលើកលែងតែក្នុងករណីដែលបរោះម្នាក់គាត់ចេញធ្វើការតស៊ូធ្វើសង្គ្រាមនៅក្នុងបុព្វហេតុរបស់អល់ឡោះដែលគាត់ទៅទាំងខ្លួនប្រាណរបស់គាត់និងទ្រព្យសម្បត្តិរបស់គាត់ទៅទាំងខ្លួនប្រាណហើយទ្រព្យសម្បត្តិទៀតហ្វាលាំយ៉ារយៈបិសៃអិនហើយគាត់មិនបានត្រឡប់មកវិញនៅអ្វីសោះនោះទេបានថាគាត់ពលីនៅក្នុងសមរភូមិដែលបាត់បង់ទាំងជីវិតខ្លួនឯងបាត់បង់ទាំងទ្រព្យសម្បត្តិនៅក្នុងបុព្វហេតុរបស់អល់ឡោះស៊ុបហានវតាឡានេះគឺករណីនេះគឺអាចមានផលបុណ្យលើសពីការធ្វើអ៊ីបាដាតការគោរពសក្ការៈទៅចំពោះអល់ឡោះស៊ុបហានវតាឡានៅក្នុង10ថ្ងៃដំបូងនៃខែទុលហិជ្ជានេះអញ្ចឹងនេះជាការចូលរួមរបស់ខ្ញុំតកតងនឹងលក្ខណៈពិសេសឬក៏ហ្វាឌីឡាតនៃ10ថ្ងៃដំបូងរបស់នៃខែទុលហិជ្ជាហើយតទៅនេះខ្ញុំលិនក៏សូមផ្ដល់ឱកាសទៅសាស្ត្រាចារ្យប៊ិនសាឡេះដើម្បីឧស្សាហ៍នឹងលើកបញ្ជាក់បន្ថែមអំពីតើនៅក្នុង10ថ្ងៃរយៈ10ថ្ងៃដំបូងនេះយើងគួរធ្វើអ៊ីបាដាតណាខ្លះដែលសំខាន់ដែលល្អសម្រាប់យើងនៅក្នុងការបំពេញនៅកាតព្វកិច្ចនៅក្នុងសាសនាអ៊ីស្លាមឲ្យបានល្អនៅក្នុង10ថ្ងៃដំបូងនៃខែទុលហិជ្ជានេះចឹងសូមប្រគល់ទូនទៅឧស្សាហ៍ទៅយត់ទៅខបមស្គូរ៉ាបិស្មិលឡាហ៍រ៉ហ្មានរ៉ហ៊ីមالحمد لله رب العالمين والصلاة والسلام على أشرف الأنبياء والمرسلين نبينا محمد وعلى آله وصحبه أجمعين أما بعد السلام عليكم ورحمة الله تعالى وبركاته الحمد لله ثم شكر الله سبحانه وتعالى وانتم ثم شكر أبو أستاذ أمقي أستاذ عثمان أستاذ موسى ហើយនឹងបងប្អូនរបស់យើងដែលតែងទៅតាមដាននៅវេទិកាអប់រំអំពីស្លាមរបស់ពួកយើងខ្ញុំដែលបានជ្រើសរើសនៅប្រធានបទជាហោហែជំវិញបញ្ហាការរំលឹកគ្នាអំពីក្រឹតក្រមច្បាប់ផ្សេងៗដែលមាននៅក្នុងមីគីរបស់ជាករីមូហាម៉ាត់សុលឡាឡោះអាឡៃសាឡាមតើតោងនឹងទង្វើមួយចំនួនដែលច្បាប់សាសនាអ៊ីស្លាមជំរុញឲ្យយើងយកចិត្តទុកដាក់ខ្ពស់ជាពិសេសនៅក្នុង10ថ្ងៃដើមនៃខែសុលហិជ្ជានេះគឺវាជាប្រការមួយដែលប្រសើរបំផុតដែលទាមទារឲ្យយើងទាំងអស់គ្នាក្នុងនាមជាអ្នកដែលចង់បានកុសលផលបុណ្យច្រើននេះគឺគប្បីឆ្លៀតយកឱកាសនេះដើម្បីប្រឹងប្រែងអស់ពីលទ្ធភាពតាមដែលយើងអាចធ្វើទៅបានសម្រាប់ពេលវេលាដ៏ឧត្តមនេះឧត្តមភាពឬក៏កិច្ចការសំខាន់មួយក្នុងចំណោមណាកិច្ចការសំខាន់ផ្សេងដែលកប៣យកទៅដាក់នៅក្នុង10ថ្ងៃដើមនៃខែសុលហិជ្ជានេះនោះគឺយើងឃើញថាការបួសដែលការបួសទាំង10ទាំង
ាំង9ថ្ងៃមានន័យថាពីថ្ងៃទី1ដល់ថ្ងៃទី9វាជាប្រកាមវាជាកិច្ចការបុស1ដែលសាសនាអ៊ីស្លាមបានជំរុញសម្រាប់អ្នកដែលមានលទ្ធភាពជាចំណុចនេះមានន័យថាបើអាចធ្វើបានយើងអាចបុសពីថ្ងៃទី1ដើមខែសុលហិយ៉ានេះរហូតដល់ថ្ងៃទី9ព្រោះថ្ងៃទី10វាថាជាថ្ងៃរយ៉ាអញ្ចឹងបើសិនជាអាចធ្វើបានយើងធ្វើបានទាំង9ថ្ងៃជាការប្រសើរដែលភ្ជាប់មកជាមួយថ្ងៃទី9គឺថ្ងៃបុសថ្ងៃអរ៉ាហ្វាតែប្រសិនបើយើងមិនអាចធ្វើបានទាំង9ថ្ងៃទេយើងអាចធ្វើតាមលទ្ធភាពរបស់យើងតែអ្វីដែលមិនគប្បីរំលងដែលត្រូវប្រឹងប្រែងបំផុតនោះគឺថ្ងៃអរ៉ាហ្វានេះឯងថ្ងៃទី9នៃខែសុលហិជ្ជាមុននឹងថ្ងៃរយ៉ាមួយថ្ងៃព្រោះយោងតាមប្រសាសន៍របស់ព្យាករៃមូហាម៉ាត់ដែលលោកបានរំលឹកថាស៊ីយ៉ាមួយយ៉ោមីអរ៉ាហ្វាអះតាស៊ីបអាឡឡោះអៃយូកាហ្វីរ៉ាសនាអាឡាទីកបលហូវ៉ាសនាអាឡាទីបាដហូរវ៉ាហ៊ូមូស្លីមដែលមានន័យថាការបួសនៅថ្ងៃអរ៉ាហ្វាខ្ញុំសង្ឃឹមចំពោះអល់ឡោះជាម្ចាស់ថាទ្រង់នឹងលុបបំបាត់លុបលាងនូវបាបកម្មរយៈពេលមួយឆ្នាំកន្លងមកហើយនឹងមួយឆ្នាំទៅមុខទៀតអញ្ចឹងមានន័យថាវាជាគុណបុណ្យដ៏ធំធេងដែលទទួលបានពីការតបស្នងសម្រាប់បុគ្គលណាហើយដែលបានប្រឹងប្រែងប្រតិបត្តិនៅការបួសនេះនៅថ្ងៃអរ៉ាហ្វានេះគឺទទួលបាននូវការតបស្នង2ឆ្នាំឬផលបាបកម្មដែលមានអញ្ចឹងចំណុចនេះហើយដែលទាមទារឲ្យអ្នកមូស្លីមគឺគប្បីកុំរំលងឲ្យសោះព្រោះនេះជាឋិននៅក្នុងសុណាស់របស់នប៊ីយើងមូហាម៉ាត់សឡាមដូចនិយាយខាងដើមថាប្រសិនបើក្នុងករណីយើងមិនអាចបួសបានទាំង10ថ្ងៃឬក៏យើងអាចបួសបានច្រើនយើងបូកជាមួយថ្ងៃអរ៉ាហ្វាទៀតនោះគប្បីយើងធ្វើតែប្រសិនបើគ្មានលទ្ធភាពឬក៏ដោយសារធុរៈឬក៏សុខភាពនោះក៏មិនគប្បីរំលងថ្ងៃថ្ងៃអរ៉ាហ្វាផងដែរហើយអ៊ីបាដាទី2ដែលយើងគប្បីធ្វើនៅក្នុង10ថ្ងៃនេះគឺការបង្កើនការជិគិតចំពោះអល់ឡោះហ៊ូស៊ុបហានជាម្ចាស់យើងនឹងហៅថាការជិគិតចំពោះអល់ឡោះហ៊ូស៊ុបហានជាម្ចាស់ដែលមានបញ្ជាក់ទម្រង់ជិគិតនៅក្នុងសុណាស់របស់នប៊ីគឺយើងធ្វើជាប្រចាំហើយប៉ុន្តែអ្វីដែលគប្បីបង្កើនគឺនៅ10ថ្ងៃដើមខែសុលហិជ្ជានេះឯងយើងឃើញថាការណែនាំរបស់ព្យាករៃមូហាម៉ាត់ជុំវិញបញ្ហាការជិគិតនេះសម្រាប់អុម្មាត់របស់លោកគឺមិនក៏បីបោះបង់ទេដោយដែលមានការរាយការណ៍អំពីអាប់ឌុលឡោះអ៊ីប្នុបាសីរ រ៉ាឌីយ៉ាឡោះ អាន أن رجلا قال يا رسول الله إن شرائع الإسلام قد كثرت علي فأخبرني بشيء أتثبت به មានន័យថាបរោះម្នាក់អានាបរោះម្នាក់គាត់បានសួររ៉ាស៊ូលុលឡោះសាឡាមថាយ៉ារ៉ាស៊ូលុលឡោះក្រិតក្រមច្បាប់របស់សាសនាអ៊ីស្លាមនេះគឺវាមានច្រើនហើយមកលើរូបលិនហើយសូមលោកជួយប្រាប់លិននៅចំណុចមួយដែលលិនអាចថាប្រកាន់ខ្ជាប់ដើម្បីបានកុសលផលបុណ្យច្រើនអញ្ចឹងចំណុចនេះមានន័យថាបណ្ដាសាបននប៊ីគឺលើកតែងតែយកចិត្តទុកដាក់បំផុតអំពីការចង់ដឹងអំពីចំណុចពិសេសណាមួយសម្រាប់មានក្នុងការដែលគាត់យកមកប្រតិបត្តិនេះអញ្ចឹងពេលហ្នឹងគាត់បានសួរនាំដូចនេះទៅលើព្យាករៃមូហាម៉ាត់នប៊ីក៏បានរំលឹកប្រាប់បុរសនេះថាឡាយ៉ាហ្សាលូលីសានូការុតបាន់មីនហ្ស៊ីគ្រីឡាហ៍រ៉ាវ៉ាទិនមីស៊ីមានន័យថាគឺអ្នកត្រូវតែសើមអណ្ណាតរបស់អ្នកឬក៏ធ្វើម៉េចឲ្យអណ្ណាតរបស់អ្នកនេះគឺសើមជាប់តាមរយៈការធិគិតចំពោះអល់ឡោះជាម្ចាស់អញ្ចឹងនេះគឺជាការរំលឹកជាលក្ខណៈទូទៅសម្រាប់ការធិគិតចង្ការសិកិតនេះគឺជាអ៊ីបាដាតមួយដែលស្រាលនៅលើអណ្ណាតរបស់យើងងាយក្នុងការចងចាំក្នុងការប្រតិបត្តិហើយទទួលបានកុសលផលបុណ្យច្រើនពីអល់ឡោះហ៊ូស៊ុបហានជាម្ចាស់
ដូចដែលមានបញ្ជាក់នៅក្នុងហាឌីសអប៊ីមូសាអាសារីរ៉ាឌីយ៉ាឡោះអានូក៏បានរំលឹកថាកលនប៊ីយសលឡោះអាឡៃសាឡាំថានប៊ីបានមានប្រសាសន៍ថាម៉ាសរុលឡាហ្ស៊ីយាហ្ស៊គូររ៉ាប់បហ៊ូវ៉ាល់ឡាហ្ស៊ីឡាយាហ្ស៊គូររ៉ាប់បហ៊ូម៉ាសលុលហៃយ៍វ៉ាល់មៃត់រ៉ាវ៉ាហ៊ូប៊ូខារីដែលមានន័យថាការប្រដូចឬការប្រៀបធៀបអ្នកដែលតែងតែជាគៀតចំពោះម្ចាស់របស់គាត់ហើយនឹងអ្នកដែលមិនជាគៀតម្ចាស់របស់គាត់នេះប្រៀបបានដូចជាការស្លាប់និងការរស់អញ្ចឹងវាជាការងារមួយដែលញែកគ្នាដាច់រវាងអ្នកដែលរក្សាការជាគៀតចំពោះអល់ឡោះហើយនឹងអ្នកដែលមិនជាគៀតចំពោះអល់ឡោះស៊ុបហានវតាឡានៅក្នុងហាឌីសមួយទៀតដែលនាំមកដោយអាប៊ូហ៊ូរ៉ៃរ៉ះនិងអាប៊ូសាអ៊ីដរ៉ាឌីយ៉ាឡោះអានហ៊ូម៉ាគាត់បានធ្វើសាក់សីទៅលើអ្វីដែលបានដឹងបានលឺអំពីរ៉ាស៊ូលសាឡាំដែលលោកបានមានប្រសាសន៍ក្នុងពេលដែលពួកគាត់ទាំងពីរហ្នឹងគឺមានវត្តមាននៅជាមួយនឹងរ៉ាស៊ូលសាឡាំដោយនប៊ីបានមានប្រសាសន៍ថាឡាយ៉ាក់អ៊ូឌូកោមុនយ៉ាហ្ស៊គូរូណអល់ឡោះអ៊ីឡាហាហ្វាសហ៊ូមុលម៉ាឡាអ៊ីកាតូវ៉ាហ្គាស៊ីយ៉ាត់ហ៊ូមុរ៉ាហ្មាតូវ៉ានាហ្សាឡាតអាឡៃហ៊ីមុស្សាគីណាតូវ៉ាوذكرهم الله في من عنده رواه المسلم មានន័យថាក្រុមណាមួយក៏ដោយដែលគាត់អង្គុយហើយគាត់បានធ្វើការសិកិតទៅចំពោះអល់ឡោះស៊ុបហានវ៉តអាឡាជាម្ចាស់គឺមានតែមឡាអ៊ីកាត់បានលាបានត្រដាងស្លាប់របស់ពួកគេដើម្បីក្របផ្ដល់មលុបដល់ពួកគេហើយរ៉ះម៉ាត់របស់អល់ឡោះជាម្ចាស់ក៏បានធ្លាក់មកដល់ពួកគេដូចជាដែរភាពនឹងនរនៅអល់ឡោះជាម្ចាស់បានផ្ដល់នូវភាពលំនឹងក៏បានមកដល់ពួកគេដែរពេលនោះហើយអល់ឡោះជាម្ចាស់ក៏ទ្រង់រំលឹកសម្រាប់អ្នកដែលបានរីកិច្ចចំពោះអល់ឡោះនេះនៅចំពោះបុគ្គលណាហើយចំពោះបណ្ដាមឡាយកាដែលនៅនឹងអល់ឡោះហ៊ូស្វាជាម្ចាស់អញ្ចឹងនេះគឺជាការលើកតម្កើងដ៏ខ្ពស់ខ្ពស់សម្រាប់បណ្ដាអ្នកដែលបានធ្វើការរីកិច្ចទៅចំពោះអល់ឡោះស្វាជាម្ចាស់ស្របតាមអ្វីដែលមាននៅក្នុងសុណាហ៍របស់នប៊ីយើងមូហាម៉ាត់ឌុលសឡាមដែលយើងដឹងហើយថាការរីកិច្ចចំពោះអល់ឡោះនេះគឺមានលំនាំនិងអនុវត្តឲ្យមើលដោយព្យាករីមូហាម៉ាត់សល្លឡោះអាឡៃហ៊ីវ៉ាសឡាមណែហើយនៅក្នុងហាឌីសផ្សេងទៀតក៏មានរំលឹកជាច្រើនជុំវិញបញ្ហាឧត្តមភាពនៃការរីកិច្ចដែលទាមទារឲ្យអ្នកមូស្លីមគ្រប់រូបដែលយើងមិនគប្បីរំលងទេព្រោះការរីកិច្ចនេះมันមានអ្វីដែលលំបាកនោះទេគឺជាការងាយស្រួលបំផុតក្នុងការធ្វើយ៉ាហើយប្រការមួយទៀតដែលក៏បីយើងអនុវត្តជាប្រចាំហើយដែលត្រូវបង្កើនក្នុង10ថ្ងៃនៃខែសុលហ៊ីជះនេះនោះគឺការសូត្រគម្ពីរអល់កុរអានព្រោះយើងនឹងហៅថាឧត្តមភាពនៃការសូត្រគម្ពីរអល់កុរអានដែលជាបន្ទូលរបស់អល់ឡោះគឺអល់ឡោះឲ្យតម្លៃខ្ពស់ខ្ពស់ណាស់ឲ្យតម្លៃច្រើនណាស់សម្រាប់អ្នកដែលរក្សាវាដោយដែលនប៊ីយើងមូហាម៉ាត់សាឡាមបានរំលឹកជាលក្ខណៈទូទៅអំពីឧត្តមភាពរបស់កូរ៉ានថាខៃរុគុមមិនតាល់លមលកូរ៉ានវ៉ាអ៊លលមហូដែលមានន័យថាជាការប្រសើរបំផុតសម្រាប់ពួកអ្នកនោះគឺបុគ្គលណាហើយដែលគាត់រៀនអំពីកូរ៉ានហើយគាត់បង្រៀនកូរ៉ានទៅអ្នកដទៃវិញព្រោះកូរ៉ាននេះយើងដឹងហើយថាវាជាបន្ទូលរបស់អល់ឡោះជាច្បាប់នៅក្នុងសាសនាអ៊ីស្លាមដូច្នេះប្រសិនបើបុគ្គលណាស្វែងយល់ទាំងការសូត្រតែការរៀនគឺមានន័យថាគាត់នឹងទទួលបានកុសលតបឆ្លងច្រើនពីអល់ឡោះស៊ុបហានជាម្ចាស់ដូចគ្នាដែរក្នុងប្រសាសន៍មួយទៀតរបស់ព្យាករៃមូហាម៉ាត់គឺបានរំលឹកអំពីឧត្តមភាពនៃការសូត្រកូរ៉ានដែលវាជាជំនួយសំខាន់សម្រាប់អ្នកដែលសូត្រនៅថ្ងៃកិយាម៉ាត់ដែលជាតម្រូវការបំផុតដោយនៅក្នុងប្រសាសន៍របស់លោកថាអ៊ីក្រអ៊ុលកូរ៉ាណា
فَإِنَّهُ يَأْتِي يَوْمَ الْقِيَامَةِ شَفِيعًا لِأَصْحَابِهِ رواه مسلم ដែលមានន័យថាចូលពួកអ្នកទាំងអស់គ្នាប្រឹងប្រែងសូត្រកូរ៉ានជាការពិតណាស់នៅថ្ងៃកិយាម៉ាត់កូរ៉ាននេះនឹងក្លាយទៅជាជំនួយអន្តរាគមន៍មួយសម្រាប់អ្នកដែលសូត្រវាអញ្ចឹងមានន័យថាពេលវេលាដែលយើងត្រូវការបំផុតគឺពេលដែលនៅថ្ងៃដែលអល់ឡោះកាត់សេចក្តីយើងត្រូវការអន្តរាគមន៍ដូច្នេះកូរ៉ានគឺជាអ្នកដែលអន្តរាគមន៍យ៉ាងសំខាន់សម្រាប់អ្នកណាហើយដែលព្យាយាមក្នុងការសូត្រក្នុងការស្វែងយល់អំពីអត្ថន័យរបស់កូរ៉ានដូច្នេះដែរឧត្តមភាពនៃការសូត្រកូរ៉ាននេះគឺយើងឃើញថាហាទីមួយទៀតនប៊ីបានរំលឹកថាអ៊ីនណលឡោះយ៉ារ្វ៉ៅប៊ីហាហ្សាលគីតាបប៊ីហាហ្សាលគីតាបអកវ៉ាមវយដៅប៊ីហ៊អលអាខរីនរ៉ាវ៉ហ៊មសាបប៊ីហាហ្សាលគីតាបបាទប្រកាសណាអល់ឡោះស៊ុបហានជាម្ចាស់បានលើកដំកើងក្រុមមនុស្សតាមរយៈគម្ពីរអល់កូរ៉ាននេះហើយនឹងត្រង់ដាក់បន្ទាបមកវិញអ្នកដែលក្រុមផ្សេងពីអ្នកដែលមិនយកចិត្តទៅកូរ៉ានអញ្ចឹងមានន័យថាក្រុមណាហើយដែលយកចិត្តទៅកូរ៉ានប្រតិបត្តិកូរ៉ានតាមកូរ៉ានឬក៏សូត្រសាតម្លៃនៃកូរ៉ាននេះក៏ឡោះលើកដំកើងបុគ្គលនោះតែប្រសិនបើក្រុមដែលផ្ទុយអំពីនេះគឺមានន័យថាអល់ឡោះមិនបានលើកដំកើងពួកគេទេអញ្ចឹងចំណុចនេះក៏បង្ហាញអំពីអត្តមភាពនៃកូរ៉ានដែលមានតម្លៃសម្រាប់យើងជាអ្នកដែលមានជំនឿនឹងអល់ឡោះរបស់សុផាជាម្ចាស់គ្រប់គ្រប់គ្នានៅក្នុងប្រសាសន៍មួយទៀតគឺនប៊ីបានលើកឡើងថាអ៊ីនណលឡាហ្ស៊ីណឡៃសាហ្វីយូហ្វីស័យអ៊ុមមិនអល់កុរអានកលបៃតិលខារិបរវ៉ាហ៊ូទីរមីស៊ីដែលមានន័យថាជាការពិតណាស់អ្នកណាហើយដែលមិនមានអ្វីមួយនៅក្នុងខ្លួនរបស់គាត់អំពីកុរអានសំដៅទៅលើថាមិនទន្ទេញកុរអានមិនយកការជឿចិត្តដាក់នឹងកុរអានគឺប្រៀបបានដូចជាផ្ទះមួយដែលបាក់បែកដែលមិនមានអីជាមមតំនៅឡើយជាងការប្រៀបធៀបរបស់នប៊ីនេះគឺចង់បង្ហាញថាសង់បង្ហាញប្រាប់អ উম ម័តរបស់លោកថាកូរ៉ានគឺមានតម្លៃប្រសិនបើបុគ្គលណាហើយនៃអ উম ម័តរបស់គាត់មិនយកចិត្តទៅដាក់នឹងកូរ៉ានគឺមានន័យថាគ្មានអ្វីមួយនៅក្នុងខ្លួននោះទេហើយប្រការបន្ទាប់ដែលតកតទៅនៅថ្ងៃ10ថ្ងៃនេះក៏យើងឃើញថាដូចអ៊ុស្តាស្មាតបានលើកឡើងការតះឌីលការតកវីតការតះមីតដែលវាងាយគ្រាន់តែយើងសូត្រឡាអ៊ីឡាហ៊ីឡឡោះឬក៏អល់ឡោះអក្បរឬក៏អាល់ហាំឌូលីឡាយើងទទួលបានផលបុណ្យច្រើនដែលជាពិសេសគឺនប៊ីបានជំរុញសម្រាប់10ថ្ងៃនៃដើមខែសុរិយានេះដោយមានហាទីសជាច្រើនដោយស្ដេចស្មានបានលើកឡើងមួយចំនួនហើយខ្ញុំសូមបន្ថែមថាដូចជាហាទីសនប៊ីមួយបានលើកឡើងថាអហាប៊ុលកាឡាមីអ៊ីឡឡោះ40ស៊ុបហានឡោះវ៉ាល់ហាំឌូលីឡាហ៍វ៉ាឡាអ៊ីឡាហ៊ីឡឡោះវ៉ាឡោះអក្បរឡាយ៉ាឌុរូកាប៊ីអៃយីហិនណាបដាតរ៉ាវ៉ាហ៊ុមស្លីមដែលមានន័យថាពាក្យពេចន៍ដែលជាទីស្រឡាញ់ចំពោះអល់ឡោះជាម្ចាស់គឺមាន4គឺយើងសូត្រសុបហានឡោះឬក៏អលហាំឌូលីឡាហ៍វ៉ាឡាអ៊ីឡាហ៊ីឡឡោះវ៉ាឡោះអក្បរចឹងតាមពិតពាក្យទាំងអស់នេះឬក៏ការតស្វីសទាំងអស់នេះវាជាប់នឹងអណ្ដាតអ្នកមូស្លីមហើយប៉ុន្តែអ្វីដែលជាការក្រើនរំលឹកសម្រាប់ទាំងអស់គ្នាថាចូលបង្កើនសម្រាប់10ថ្ងៃដើមខែសុរិយានេះហើយនប៊ីបានបន្តថាបើទោះបីជាអ្នកឯងចាប់ផ្ដើមនៅពាក្យណាមុនក៏ដោយក្នុងចំណោមពាក្យទាំង4នេះក៏បានដែរមានន័យថាមិនចាំបាច់ថាសុបហានរឡោះមុនទេមានថាអល់ហាំឌូលីឡាហ៍ឬក៏ឡាអ៊ីឡាហ៍រឡោះមុនក៏បានដែរមួយទៀតយើងឃើញថាអ្វីដែលនប៊ីក៏បានរំលឹកផងដែរដោយសារហាទីមានច្រើនសូមរំលឹកមួយទៀតចោះថាប្រសាសន៍មួយទៀតនប៊ីថាអ៊ីនណឡោះស្តាហ្វាមីនអល់កាឡាមី4ជាការពិតណាស់អល់ឡោះស៊ុបហានជាម្ចាស់ទ្រង់បានជ្រើសរើសនៅពាក្យសម្ដីល្អល្អចំនួន4គឺស៊ុបហានឡោះវ៉ាល់ហាំឌូលីឡាហ៍វ៉ាឡាអ៊ីឡាហ៍អ៊ីឡាហ៍វ៉ាឡាអក្បរគឺដូចខាងទីខាងដើមលោកបានបន្តថាហ្វាម៉ានកាឡាស៊ុបហានឡោះកាតាបឡោះលហូ20ហាសនា
មានន័យថាបុគ្គលណាហើយដែលបានសូត្រសុបហានអល់ឡោះមួយម៉ាត់មួយពាក្យនេះគឺអល់ឡោះបានកត់ត្រាអំពើល្អឲ្យគាត់នេះចំនួន20អោហតតានហ៊ូ20សៃយ៉ាឬក៏អល់ឡោះលុបបំបាត់នៅអំពើអាក្រក់របស់គាត់នេះចំនួន20ពីគាត់វ៉ាម៉ាន់កាលាអល់ឡោះអក្បរហើយបុគ្គលណាដែលសូត្រថាអល់ឡោះអក្បរហ្វាមីសលូហ្សាលីគឺអល់ឡោះជាម្ចាស់បានកត់ត្រាអំពើល្អឲ្យគាត់ដូចរៀបរាប់ខាងដើមមាន20ឬក៏លុបបំបាត់អំពើខុសរបស់គាត់20ដែរវ៉ាម៉ាន់កាលាឡាអ៊ីឡាហ៊ីឡឡោះហើយបុគ្គលណាដែលសូត្រឡាអ៊ីឡាឡោះគឺហ្វាមីសលូហ្សាលីគឺទទួលបានផលដូចអ្វីដែលបានរៀបរាប់ខាងដើមដែរវ៉ាម៉ាន់កាលាអលហាំឌូលីឡាហ៊ីរ៉ាប់បិលអាឡាមីនមីនគីបាលីនាប់ស៊ីហ៊ីគូទីបាសលាហូសលាសូនហាសនាវ៉ាហុតតអានហូសលាសូនសៃយ៉ាដោយឡែកបុគ្គលណាហើយដែលសូត្រថាអលហាំឌូលីឡាហ៊ីរ៉ាប់បិលអាឡាមីនហើយចេញពីទឹកចិត្តរបស់គាត់ចេញដោយស្មោះត្រង់ឬខ្លួនផានរបស់គាត់នោះគឺអល់ឡោះនឹងកត់ត្រាឲ្យគាត់នៃអំពើល្អចំនួន30ហើយនឹងលុបបំបាត់នៃអំពើខុសរបស់គាត់ចំនួន30មានន័យថាកើនពីជាងកាលីម៉ាខាងមុននេះចំនួន10អញ្ចឹងនេះគឺជាឧត្តមភាពនៃការសូត្រតាហ្លីលនិងទឹកគបៀតនិងតាហ្មីតដែលមានបញ្ជាក់នៅក្នុងសុណាហ៍របស់នប៊ីយើងមូហាម៉ាឌុនសូសឡាមប្រការមួយទៀតដែលយើងមិនគប្បីបោះបង់ហើយដែលគប្បីបង្កើននៅក្នុង10ថ្ងៃនៃដើមខែសុលហិញ្ញានេះនោះគឺការសុំទូអាពីអល់ឡោះជាម្ចាស់សូមបង្កើនការសុំទូអាព្រោះយើងដឹងហើយថាយើងជាមកក្លុកនេះយើងត្រូវការអល់ឡោះជាម្ចាស់យើងជាមកក្លុកយើងត្រូវការបំណងផ្សេងផ្សេងអញ្ចឹងមានតែការសុំពីអល់ឡោះប្រសិនមកអល់ឡោះផ្ដល់ឲ្យនោះយើងប្រកាសជាបានអញ្ចឹងការបង្កើនការសុំពីអល់ឡោះជាម្ចាស់នេះជាកាតព្វកិច្ចរបស់យើងព្រោះយើងអ្នកខ្វះខាតយើងត្រូវការអល់ឡោះជាម្ចាស់ដោយដល់អល់ឡោះជាម្ចាស់បានរំលឹកនៅក្នុងកូពីអល់កូរ៉ានប្រាប់យើងទាំងអស់គ្នាថាវ៉ាកាលរ៉ាប់ប៊ុគុំឌូនីអស្តាជីបលាគុំអ៊ីនលាឌីណាយស្តកប៊ីរូណាអានអ៊ីបាដាទីសៃយ៉ាដខូលូណាយាហានណាមដាគីរិនមានន័យថាម្ចាស់របស់ពួកអ្នកបានមានបន្ទូលថាចូលពួកអ្នកបួងសួងមកចំពោះយើងយើងនឹងឆ្លើយតបចំពោះពួកអ្នកមានន័យអល់ឡោះផ្ដល់ឲ្យពិតប្រកបណាស់ណានាហើយដែលតកបុរមោទនភាពអំពីឲ្យអ៊ីបាដាតចំពោះយើងទេមានន័យថាអ្នកខ្លះមិនសុំព្រោះការអ៊ីបាដាតចំពោះអល់ឡោះគឺការទូអានេះឯងចំណានាហើយដែលមោទនភាពវិរិទ្ធក្រើតក្រទមមិនសុំអល់ឡោះជាម្ចាស់ទីនោះអល់ឡោះថាពួកគេនឹងចូលឋាននរកដ៏មហាសែនថោកទាបបំផុតអញ្ចឹងការសុំទូអានេះគឺជាអ៊ីបាដាតអញ្ចឹងអ៊ីបាដាតនេះយើងត្រូវធ្វើចំពោះអល់ឡោះហើយអល់ឡោះរង់ចាំតែទទួលទេព្រោះយើងត្រូវចងចាំទាំងអស់គ្នាថារាល់ dua របស់យើងគឺអល់ឡោះពិតជាឆ្លើយតបប៉ុន្តែក្នុងរូបភាពណាមួយនៃរូបភាពទាំង3ដោយដែលមានបញ្ជាក់នៅក្នុងហាឌីសរបស់នប៊ីយើងមូហាម៉ាត់សាឡាមដែលនប៊ីបានមានប្រសាសន៍ថាម៉ាមីនមូស្លីមីនយ៉ាដូលេសាប៊ីអ៊ីស្មីនវ៉ាឡាប៊ីកតីអតិររ៉ហ៊ីមអ៊ីឡាតាហ៊ុលឡោហ៊ូអ៊ីហ្ដាសាឡាទីមានន័យថាអ្នកមូស្លីមណាក៏ដោយដែលគាត់បួងសួងសុំពីអល់ឡោះស្អីជាម្ចាស់ប៉ុន្តែការបួងសួងរបស់សត្វគាត់នឹងមិនមែនបួងសួងដើម្បីបង្កនៅការបាបកម្មឬក៏បួងសួងដើម្បីផ្ដាច់សាច់សាលោហិតរសីឡាទុរ៉ហ៊ីមទេគឺអល់ឡោះនឹងផ្ដល់ឲ្យមួយក្នុងចំណោម3មានន័យថាឲ្យតែសុំគឺអល់ឡោះនឹងទៅឲ្យក្នុងចំណោម3នោះនប៊ីបានរៀបរាប់ថាអ៊ីម៉ាអៃយូអៃជីលាឡាហូដាវ៉ាតាហូមានន័យថាអល់ឡោះអាចនឹងផ្ដល់ឲ្យតាមការអំពាវនាវរបស់គាត់ភ្លាមគាត់សុំអីអល់ឡោះឲ្យភ្លាមវ៉ាអ៊ីម៉ាអៃយូដាខីរ៉ាហាឥឡូវពេលអាខិរ៉ាឬក៏ត្រង់ពញាពេលទុកសម្រាប់ឲ្យនៅថ្ងៃនៅថ្ងៃអាខិរ៉ាដែលជាថ្ងៃដែលយើងចង់ត្រូវការបំផុតវ៉ៃម៉ាអៃយ៉ាដហ្វាអូយ៉ាដហ្វាអានហូមីនស៊ូអ៊ីមីស្លាហូឬក៏ត្រង់
មិនផ្ដាល់ឲ្យតាមសំណូមពរដែលគាត់សុំទេតែទ្រង់បានដកចេញនៅបើលើផ្សេងផ្សេងដែលនឹងអាចកើតមានសម្រាប់គាត់មានជំនួសមកវិញក៏ឡាពេលហ្នឹងនប៊ីសសឡាណាសាបាត់ឯសួរថាបើឃើញពីផលប្រយោជន៍ដូច្នេះគាត់ថា isn't nuksit អញ្ចឹងយើងត្រូវតែបង្កើនក៏ឡាអល់ឡោះអក្បាត់នេះនប៊ីថាអល់ឡោះគឺមហាធំទេមានន័យថាឯងបង្កើនការធ្វើការទៅអាចចោះគឺអត់ខុសទេពីព្រោះអ្វីដែលអល់ឡោះជាម្ចាស់ត្រៀមទុកឲ្យគឺច្រើនដែលមិនមែនមានន័យថាតិចតួចនោះទេប្រការមួយទៀតដែលគប្បីធ្វើឲ្យកាន់តែច្រើនគឺ10ថ្ងៃនៃដើមខែសុលិយានេះនោះគឺការសតកោះយើងនឹងហៅថាការបរិយាទានជាលក្ខណៈបន្តបន្សំសុណាត់នេះវាជាតម្រូវការដែលអ្នកមូស្លីមគប្បីយកចិត្តទុកដាក់ទោះបីតិចក្តីច្រើនក្តីការចែករំលែកសម្រាប់អ្នកដែលខ្វះខាតវាជាបន្ទុកហើយទទួលបានកុសលច្រើនយើងមើលនៅក្នុងបន្ទូលរបស់អល់ឡោះដល់អល់ឡោះបង្កើនផលសម្រាប់អ្នកដែលលះបង់ទ្រព្យសម្បត្តិក្តីឬក៏អ្វីមួយក្តីដើម្បីជួយអ្នកដតីដែលខ្វះខាតនោះក៏ឡោះតបស្នងសងគុណច្រើនណាស់ដែលយើងមិនអាចចិន្តានាបានដូចនៅក្នុងបន្ទូលរបស់ឡោះថាមាសរុលឡាឌីណាយុនហ្វីកូនអំបាលហ៊ុមហ្វីសាប៊ីលីឡាកាម៉ាថាលីហាប់បាតិនអំបាតសបអសណាប៊ីលាហ្វីគុលស៊ុមបុលាតិមីអាតហាប់បាវ៉ឡឡោះយូដាអ៊ីហ្វូលីមៃយ៉ាសាវ៉ឡឡោះវ៉ាសុនអាលីមមានន័យថាការប្រៀបធៀបអ្នកដែលបានបរិច្ចាគទ្រព្យសម្បត្តិរបស់ពួកគេនៅក្នុងបុព្វហេតុរបស់អល់ឡោះគឺប្រៀបបានដូចជាបុគ្គលម្នាក់ដែលគាត់ដាក់ក្របធញ្ញជាតិមកក្របទៅក្នុងដីមានក្តាមហើយក្របធញ្ញជាតិនោះវានឹងដុះចេញមកជា7មែកហើយក្នុង1មែកនេះវាមាន100ក្របផ្សេងទៀតមានន័យថាបើកើនរហូតដល់700ហើយអល់ឡោះជាម្ចាស់ទ្រង់នឹងបង្កើនផលបុណ្យនេះតាមអ្វីដែលទ្រង់ចង់សម្រាប់បុគ្គលណាដែលទ្រង់ចង់ហើយអល់ឡោះជាម្ចាស់ទ្រង់មហាសែនទូលាយហើយនឹងមហាសែនដឹងបំផុតអញ្ចឹងយើងឃើញថាអ្វីដែលយើងធ្វើមួយអល់ឡោះផ្ដល់ឲ្យច្រើនឥតកណនីទេដូច្នេះវាមិនគប្បីអ្នកមូស្លីមដែលអាចថាមានលទ្ធភាពតាមដែលយើងអាចធ្វើទៅបាននេះយើងធ្វើប្រហែសឬក៏มันបានយកទីទៅដាក់ជាពិសេសនៅ10ថ្ងៃនៃដើមខែសុរិយានេះដល់ឡៃបើសិនជាយើងមើលមកប្រសាសន៍របស់នប៊ីយើងតាមរយៈហាឌីសកុតស៊ី1ដែលនប៊ីបានរំលឹកថាអល់ឡោះបានមានបន្ទូលថាយ៉ាបណាអាដាមអំហ្វិកអំហ្វិកអាឡៃការវ៉ាហ៊ុមមូស្លីមមានន័យថាឲ្យមនុស្សលោកចូលអ្នកបរិច្ចាគយើងនឹងបរិច្ចាគឲ្យអ្នកវិញអញ្ចឹងមានន័យថាអល់ឡោះជាម្ចាស់មិនបានបំបត្តិនៅកុសលផលបុណ្យដែលយើងបានធ្វើនោះទេដូច្នេះទាមទារដល់បងប្អូនរបស់យើងគ្រប់រូបជ្រៀតយកឱកាសនេះក្នុងថ្ងៃដ៏ល្អនេះគឺប្រឹងប្រែងអាចចែករំលែកទៅតាមលទ្ធភាពដែលយើងអាចធ្វើបានព្រោះនេះគឺសិតតែជាប្រការមួយដ៏ល្អដែលពេលវេលារបស់យើងបានមកដល់ផងហើយយើងអាចមានលទ្ធភាពធ្វើទៅតាមលទ្ធភាពរបស់យើងហើយចំណុចចុងក្រោយឬក៏ ibadat ចុងក្រោយដែលយើងក៏បីធ្វើនៅក្នុង10ថ្ងៃដើមខែសុរិយានេះនោះគឺការសម្លេះកុរបានដែលអ្វីដែលស្ថាបស្មានបានលើកមួយចំនួនហើយគឺការសម្លេះកុរបាននេះគឺយើងសម្លេះពីថ្ងៃទី10ពីព្រោះការសម្លេះកុរបាននេះគឺដោយសារជាបញ្ជារបស់អល់ឡោះជាម្ចាស់ដោយអល់ឡោះបានរំលឹកនៅក្នុងសូរ៉ាអ៊ល់កោសតកវីតកោសរហ្វាសលីលីរ៉ាប់ប៊ីកាវ៉ាន់ហាត់មានន័យថាចូលអ្នកសម្លេះយ៉ាងដើម្បីចំពោះម្ចាស់របស់ខ្លួនអ្នកហើយចូលអ្នកសម្លេះកុរបានបានហើយកាលនេះហើយការសម្លេះកុរបានយើងឃើញថាយោងតាមហាឌីសរបស់នប៊ីគឺផលបុណ្យបានច្រើនដោយនៅក្នុងហាឌីសដែលនាំមកដោយស្ទីអាសាររ៉ាឌីយ៉ាឡោះអានហាដែលអ្នកស្រីបាននិយាយថាថ្ងៃមួយរ៉ាស៊ូលសឡាមបានមានប្រសាសន៍ប្រាប់អ៊ុម្មាត់របស់គាត់ប្រាប់សាបាត់របស់គាត់ថាម៉ាអាម៉ាលូអ៊ីបនូអាដាមយ៉ូមានណាហ្រីហាប់អ៊ីឡឡោះមីនអ៊ីហ្រាកអាដាម
មានន័យថាអាម៉ាល់របស់អ៊ីប្នុអាដាមរបស់មនុស្សលោកដែលនៅថ្ងៃសម្លេះពពែសម្លេះសត្វនោះជាប្រសើរជាងគ្មានអ្វីមួយប្រសើរជាងការសម្លេះកុរបានទេអវ៉ៃណហូឡាយូតាយោមុលគីយ៉ាមាទីប៊ីគូរូនីហាវ៉ាអ៊ិសអារីហាវ៉ាអ៊ិសឡាហ្វីហាហើយកុរបានដែលយើងសម្លេះនេះនៅថ្ងៃគីយ៉ាមាត់វានឹងផ្ដល់កុសលឲ្យម្ចាស់របស់វាតាមចំស្នែងរបស់វារោមរបស់វាហើយនឹងកញ្ចក់របស់វាមានន័យថាផ្ដល់អល់ឡោះតបស្នងមកវិញវ៉ៃណដមឡាយ៉ាកោឡាយ៉ាកោមីនអល់ឡោះប៊ីមកានិនកបលអៃយ៉ាកលអរអៃយ៉ាកាបិលអរឌីហ្វតៃយីប៊ូប៊ីហានាហ្វសាហានាហ្វសានអញ្ចឹងអល់ឡោះនប៊ីបានបន្តទៀតថាជាការពិតណាស់អល់ឡោះជាម្ចាស់ឲ្យកុសលផលបុណ្យនេះណាមុនពេលដែលម្ចាស់នឹងសម្លេះឈាមធ្លាក់ដល់ដីទៅទៀតដោយសារអល់ឡោះលើកតម្កើងដូច្នេះបានជានប៊ីថាហ្វតៃយីប៊ូប៊ីហានាហ្វសានចូលធ្វើវាឲ្យបានល្អអញ្ចឹងទាំងអស់នេះគឺបង្ហាញអំពីឧត្តមភាពនៃការធ្វើកុរបានទាមទារដល់អ្នកមូស្លីមដែលមានលទ្ធភាពអាចធ្វើហើយការធ្វើកុរបាននេះគឺដៅរបស់យើងគឺចែកចាយរំលែកសាច់ទៅដល់អ្នកដែលខ្វះខាតដើម្បីឲ្យគាត់បានចូលរួមក្នុងការធ្វើម្ហូបនៅថ្ងៃថ្ងៃរយ៉ាជាថ្ងៃដែលសប្បាយរីករាយទាំងអស់គ្នាព្រោះអ្នកមូស្លីមយើងត្រូវសម្លឹងមើលទៅលើអ្នកដែលខ្វះខាតហើយសម្រាប់អ្នកដែលមានលទ្ធភាពហើយសូមកុំទាមទារចំណែករបស់អ្នកខ្វះខាតអីអាចថាចំណែកខ្លះវាធ្លាក់បានទៅលើតអ្នកខ្វះខាតអញ្ចឹងមានន័យថាបើយើងមានហើយយើងកុំចំណែកជាមួយគាត់ព្រោះកាលណាបានទៅលើអ្នកដែលខ្វះខាតវារួចបន្ទុករបស់យើងជាអ្នកតែទូទាដែរព្រោះយើងអ្នកអ៊ីស្លាមគេឲ្យយើងមើលគ្នាទៅវិញទៅមកសម្រាប់អ្នកដែលមានត្រូវមើលទៅខ្វះខាតពួកយើងជាពុំមួយនឹងគ្នាដូច្នេះអ្វីដែលមានបញ្ជាក់នៅក្នុងច្បាប់គឺយើងត្រូវតែយកមកប្រតិបត្តិដើម្បីឲ្យការប្រតិបត្តិរបស់យើងមួយស្របតាមបំណងរបស់អល់ឡោះជាម្ចាស់ហើយដែលអល់ឡោះនឹងតបស្នងមកវិញតាមអ្វីដែលអល់ឡោះបានសន្យាអញ្ចឹងទាំងអស់នេះជាការចូលរួមក្នុងការណាសិហាត់សម្រាប់ខ្លួនឯងក៏ដូចជាពុំអ៊ីស្លាមនិងបងប្អូនដែលកំពុងតែតាមដានកម្មវិធីរបស់ពួកយើងនេះជាចុងក្រោយសូមព្រះអល់ឡោះជាម្ចាស់អល់ឡោះទទួលយកមករបស់យើងគ្រប់គ្នាហើយថាវ៉ាសលឡោះណាប៊ីជីណាមូហាំម៉ាឌីវ៉ាអាឡាអាលីវ៉ាសហ្វអ៊ីម៉ៃនសាឡាមូអាឡៃគុំវ៉ារ៉ាហ្មាតុលឡោះតាអាឡាវ៉ាបារកាតវ៉ាឡៃគុំអស្សឡាមរ៉ាហ្មាតុលឡោះវ៉ាបារកាតុអាលហាំឌីលឡាហ៍សូមប្រាប់ថ្លែងអំណរគុណចំពោះសាស្ត្រាបានចូលរួមបកស្រាយតេតងនឹងអ៊ីបាដាតកិច្ចបដិបត្តិសំខាន់សំខាន់ដែលមាននៅក្នុងដែលយើងគប្បីធ្វើនៅក្នុងរយៈពេល10ថ្ងៃដំបូងនៅក្នុងខែទុតិយារបស់យើងនេះអាលហាំឌីលឡាហ៍សូមថ្លែងអំណរគុណចំពោះសាស្ត្រហើយបន្តទៅនេះក៏សូមផ្ដល់នីតិទៅសាស្ត្រអាមូសាប៊ិនអាហ្មាត់ដើម្បីសាស្ត្របានចូលរួមចែករំលែកអំពីប្រកំហុសឆ្គងមួយចំនួនដែលអាចនឹងកើតមាននៅក្នុងរយៈពេល10ថ្ងៃដំបូងនៃខែទុលហិជ្ជានេះដូចគ្នាអញ្ចឹងអូសាសកូសាលីបិនសាឡេះសាសបានលើកឡើងអំពីអាម៉ាល់ដែលយើងគប្បីត្រូវធ្វើហើយសាសមូសាអ៊ីនសាអល់ឡោះគាត់នឹងបញ្ជាក់អំពីប្រការមួយចំនួនដែលយើងត្រូវជៀសវាងនៅក្នុងខែដល់រយៈពេល10ថ្ងៃដំបូងនៃខែទុលហិជ្ជានេះហ្វាលីតេហ្វាដលម៉ាស្គូរ៉ាالحمد لله رب العالمين والصلاة والسلام على أشرف الأنبياء والمرسلين نبينا محمد وعلى آله وصحبه أجمعين أما بعد السلام عليكم ورحمة الله وبركاته السلام عليكم الحمد لله سوم لما كنت جمع الله سبحانه وتعالى تبان بطالك يين جبني نكنون جبني نكنون كامتي بسايك طوال دم بير ملك أم بي بنيها سمكان سمكان وجمنون نكنون ساسنا إسلام ربا يين យើងបានស្ដាប់ឮហើយឧស្តាតទាំងពីររបស់យើងបានរំលឹកពីផលវិលាតលក្ខណៈពិសេសនៃ10ថ្ងៃដំបូងឬ10ថ្ងៃខាងដើមនៃខែទុលហិជ្ជារួមជាមួយនឹងអាម៉ាល់សំខាន់សំខាន់មួយចំនួនដែលមាននៅក្នុង10ថ្ងៃខាងដើមនៃខែទុលហិជ្ជា
នៅក្នុងឱកាសនេះដែរខ្ញុំសូមចូលរួមតទៅនឹងកង្វះខាតឬក៏កំហុសឆ្គងមួយចំនួននៅក្នុង10ថ្ងៃខាងដើមនៃខែទុលហិជ្ជាដែលជំនាញបងប្អូនអ៊ីស្លាមយើងក៏អាចឆ្លាក់ទៅក្នុងកំហុសឆ្គងឬក៏បញ្ហាដែលជាកង្វះខាតនោះដោយចេតនាឬក៏ដោយអចេតនាអញ្ចឹងដើម្បីយើងដឹងហើយនៅការពារខ្លួនកុំឲ្យឆ្លាក់ទៅក្នុងកំហុសឆ្គងទាំងអស់នោះបញ្ហាទី1គឺការមិនផ្ដល់តម្លៃឲ្យ10ថ្ងៃខាងដើមនៃខែទុលហិជ្ជានេះយើងឃើញថាវាជាបណ្ដាថ្ងៃដែលល្អប្រសើរជាងគេនៅក្នុងឌុនយ៉ាដោយរ៉ាសូលឡាសាឡឡោះអាឡៃហិសឡាមបានបញ្ជាក់ប្រាប់នៅក្នុងហាឌីសដែលស័ក្តិសមបំផុតសម្រាប់យើងជាអ្នកឥស្លាមនៅក្នុងការបង្កើនអាម៉ាលសាឡេះរបស់យើងព្រោះការធ្វើអាម៉ាលនៅក្នុង10ថ្ងៃខាងដើមនៃខែទុលហិជ្ជានេះគឺអល់ឡោះស្រឡាញ់ជាងពេលផ្សេងៗទៀតទាំងអស់ដូចយើងបានស្ដាប់ឮការបកស្រាយរបស់ឧស្តាតរបស់យើងចេះយើងកុំចាត់ទុក10ថ្ងៃខាងដើមនៃខែទុលហិជ្ជាដូចជាពេលវេលាទូទៅផ្សេងៗទៀតក្នុងរយៈពេលមួយឆ្នាំត្រូវឲ្យតម្លៃវាហើយប្រឹងប្រែងនៅក្នុងការធ្វើអ៊ីបាដាទៅជាមួយអល់ឡោះស៊ុបហានាហូវតាឡាជាពិសេសគឺតាមរយៈការតកវីរការតាហ្លលការតាហ្មីតដែលវាជាផ្នែកមួយនៃការសិក្សាទៅជាមួយអល់ឡោះស៊ុបហានាហូវតាឡាដោយឧស្តាតវ៉ាសាលីបានរំលឹករួចហើយយើងឃើញថានៅសម័យកាលនាវីសាឡាឡោះអាឡៃសាឡាមបណ្ដាសាបាទាំងឡាយគឺយកចិត្តទុកដាក់មែនទែនក្នុងបញ្ហាតកវីរនេះហើយយើងបានដឹងហើយតកវីរនៅក្នុងរយៈហជីគឺមានតកវីរមុតឡាក់ហើយនិងមុកៃយ៉ាត់មុតឡាក់មានន័យថាតកវីរទូទៅដែលចាប់ផ្ដើមពីថ្ងៃទី1ខែទុលហិជ្ជារហូតដល់ថ្ងៃតាស្រិចចុងក្រោយគឺថ្ងៃទី13ខែទុលហិជ្ជាមានន័យថាអត់កំណត់ពេលវេលាទេអត់កំណត់ទីកន្លែងទេអ្នកឥស្លាមគឺតកវីរនៅកន្លែងណាក៏បានពេលណាក៏បានដែរហើយតកវីរទី2តទៅនឹងរយៈជីនេះគឺតកវីរមកៃយ៉ាត់តកវីរក្រោយសាឡាតហ្វរឌូដែលចាប់ផ្ដើមពីស៊ូបូថ្ងៃអារ៉ាហ្វាក្រោយសាឡាតស៊ូបូថ្ងៃអារ៉ាហ្វារហូតដល់សាឡាតអសារថ្ងៃទី13ខែទុលហិជ្ជាដែលជាថ្ងៃចុងក្រោយនៃថ្ងៃតាស្រិចនៅក្នុងសហីហ៍អ៊ុលប៊ូខារីអ៊ីម៉ាមអ៊ុលប៊ូខារីក៏បានបញ្ជាក់ប្រាប់ថាអប្ដុលឡាប៊ីនអ៊ូម៉ារហើយនៅអប៊ូហ៊ូរ៉ៃរ៉ារ៉ាឌីយ៉ាឡោះអានហ៊ូម៉ាក៏ចាក់ចេញទៅផ្សារនៅក្នុងបណ្ដាថ្ងៃ10ថ្ងៃខាងដើមនៃខែទុលហិជ្ជាហើយពួកគាត់ទាំងពីរគឺតកវីរដោយសម្លេងឬខ្លាំងៗហើយមនុស្សនៅទីនោះក៏នាំគ្នាតកវីរដែរមានន័យថាការតកវីរជាអត្តសញ្ញាណដ៏សំខាន់មួយនៅក្នុង10ថ្ងៃខាងដើមនៃខែទុលហិជ្ជានេះតែយើងជាអ្នកឥស្លាមគឺមិនក៏បីខ្មាស់អៀនទេនៅក្នុងការធ្វើអ៊ីបាដាតបរោះគឺសុណាត់ឲ្យគាត់តកវីរលឺៗចំណែកស្ត្រីគឺគេមិនជំរុញឲ្យគាត់តកវីរខ្លាំងៗទេគឺតកវីរត្រឹមតែការលឺសម្រាប់ខ្លួនឯងប៉ុន្តែជាពួកបរោះគឺក៏បីបង្កើនការតកវីរនេះហើយកំហុសឆ្គងនៅក្នុងការតកវីរយើងឃើញថាមានអ្នកខ្លះគាត់តកវីរជាលក្ខណៈរួមគ្នាជាលក្ខណៈក្រុមដោយមានមេកាយដឹកនាំដែលបញ្ហានេះជាបញ្ហាខ្លាហ្វអ៊ុលម៉ាយើងដឹងថាជាបញ្ហាខ្លាហ្វអ៊ុលម៉ាប៉ុន្តែទស្សនៈដែលថាអាចតកវីរជាលក្ខណៈក្រុមបានជាទស្សនៈដែលមិនរងមមទេមិនប៉ះលើផ្ោះតាំងដែលត្រឹមត្រូវនោះទេសៀខអ៊ីប៊ែនអ៊ូសៃមីនរ៉ៃមអល់ឡោះក៏បានបញ្ជាក់ប្រាប់ថាអល់ឡាឌីយ៉ាហ្វហរអិនណាត់តកវីរអល់ជម៉ាអ៊ីហ្វីលអាយ៉ាតហ្គៃរមស្រូអាហ្គៃរមស្រូអាវស្សុនណាហ្វីដាលីកអិនណាស់យុគាប៊ីរូនប៊ីសោតមូរតាហ្វីគុលលុនយុគាប៊ីរ
wahduhu មានន័យថាដែលលេចធ្លោផ្អែកលើភ័ស្តុតាងហើយដែលលេចធ្លោលើបញ្ហានេះការតក្វៀតជាលក្ខណៈរួមនៅក្នុងបណ្ដាថ្ងៃរយៈគឺមិនស្របច្បាប់ទេហើយក៏ថាដែលត្រូវសុណាននៅក្នុងសាសនាអ៊ីស្លាមនៅក្នុងបញ្ហានោះគឺមនុស្សនាំគ្នាតក្វៀតដោយសម្លេងខ្លាំងខ្លាំងប៉ុន្តែគ្រប់គ្នាគឺតក្វៀតរៀងៗខ្លួននេះជាការបញ្ជាក់របស់ Sheikh Ibn Uthaymeen Rahimahullah ហើយ Mufti នៃប្រទេសជាអារ៉ាប៊ីសាអូឌីនៅសម័យកាលមុនគឺ Sheikh Muhammad Ibrahim គាត់ក៏បានបញ្ចេញ Fatwa ហាមឃាត់អំពីការតក្វៀតជាលក្ខណៈរួមនេះដែរហើយលក្ខណៈដាអ៊ីម៉ាគណៈកម្មការចិនត្រៃដើម្បីផ្ដល់ Fatwa និងហុកុមផ្សេងៗនៃប្រទេសជាអារ៉ាប៊ីសាអូឌីតក៏បានបញ្ចេញ Fatwa បញ្ជាក់ថាការតក្វៀតជាលក្ខណៈរួមជាលក្ខណៈក្រុមនេះគឺជាប្រការវិតអាសដោយនៅក្នុង Fatwa នោះបានបញ្ជាក់ប្រាប់ថាអមតក្វៀតរលជាម៉ៃហ្វវ៉ាបិតអាតុនលៀននហូហ្គៃរវ៉ារិតអានិននប៊ីសាឡាឡោះអាឡៃសាឡាមវ៉ាកតកាលាសាឡាឡោះអាឡៃសាឡាមមិនអាមីឡាអាមលានឡៃសាអាឡៃអមរណាហ្វហូរ៉តមានន័យថាចំណាយការតក្វៀតជាលក្ខណៈរួមនោះគឺបិតអាសដោយសារវាមិនមានផុសតាងត្រឹមត្រូវបញ្ជាក់ពីនប៊ីសាឡាឡោះអាឡៃសាឡាមហើយនប៊ីមុហាំមាត់សាឡាឡោះអាឡៃសាឡាមបានប្រសាសន៍ថាបុគ្គលណាហើយអនុវត្តនៅអាម៉ាលអ្វីមួយដែលមិនមែនជាកិច្ចការសាសនាពីយើងទេនោះវានឹងត្រូវគេបដិសេធចោលហើយដូចគ្នាដែរអ៊ុលម៉ានៅក្នុងសម័យកាលបច្ចុប្បន្នជាច្រើនដូចជា Sheikh Al-Albani rahimahullah Sheikh Hamoud Tawajiri ក៏បានបញ្ចេញ Fatwa ទាក់ទងនឹងបញ្ហានេះមានន័យថាការតក្វៀតជាលក្ខណៈរួមគឺមិនត្រូវបានអនុញ្ញាតទេនៅក្នុងសាសនាអ៊ីស្លាមរបស់យើងហើយ Sheikh Tawajiri គឺគាត់មានសារមួយជាកូនសិភៅមួយទៅបញ្ជាក់តទៅនឹងបញ្ហានេះចា៎យើងឃើញថាជាសង្ខេបតទៅនឹងការតក្វៀតជាលក្ខណៈរួមនេះគឺมันមានផុសតាងបញ្ជាក់ប្រាប់ត្រឹមត្រូវនោះទេផុសតាងដែលគេលើកមកគឺมันត្រឹមត្រូវនោះទេដូចមានសេចក្តីរាយការណ៍ពីអ៊ុម៉ាររីជាដើមជាផុសតាងដែលมันពង្រឹងលើបញ្ហានេះទេផុសតាងខ្លះត្រឹមត្រូវបានរៀងខ្លួនហើយការតក្វៀតឬជាសុណះមួយដែរជាសុណះមួយដែរហើយបញ្ហាមួយទៀតការកំណត់ទម្រង់តក្វៀតជាលក្ខដោយគិតថាมันอาจផ្លាស់ប្ដូរទម្រង់នោះបានយើងឃើញថាគ្មានសក្តិរេការត្រឹមត្រូវពីនប៊ីកំណត់ពីទម្រង់តក្វៀតទេប៉ុន្តែមានសក្តិរេការពីសាហបាត់មួយចំនួនទៅតទៅនឹងទម្រង់តក្វៀតដូចជាការសូត្រថាអល់ឡោះអក្បរអល់ឡោះអក្បរអល់ឡោះអក្បរلا اله الا الله والله اكبر الله اكبر ولله الحمد ឬតក្វៀតចំនួន2ដង الله اكبر الله اكبر لا اله الا الله والله اكبر الله اكبر ولله الحمد មានសក្តិរេការពីអាប់ដុលឡាហ៊ីនមស្អូតហើយឧលម៉ាសាឡាហ្វីមួយចំនួនប៉ុន្តែសក្តិរេការពីនប៊ីក្នុងការកំណត់តែម្ដងគឺអត់មានទេជាងបានឧលម៉ាក្រាស់គាត់ថាទម្រង់តក្វៀតនេះគឺមកផ្ទុះវ៉ាសិមានន័យថាទូលាយយើងអាចតក្វៀតទម្រង់ណាមួយក៏បានដែរប៉ុន្តែជាការវាសាយើងតក្វៀតទម្រង់ដែលមានសក្តិរេការពីសាហបាត់ពីសាហបាត់ចំណែកសក្តិរេការពីនប៊ីគឺមានដូចជាអ៊ីម៉ាមអ៊ស្សាហ្វីជាដើមគាត់យកតក្វៀតដែលនប៊ីសូត្រនៅថ្ងៃនៅពេលឡើងទៅភ្នំសូហ្វាគាត់ថាអាចតក្វៀតបានដែរមានន័យថាទម្រង់តក្វៀតនៅថ្ងៃរយៈនេះគឺมันមានកំណត់ជាលក្ខទេប៉ុន្តែធ្វើយ៉ាងណាគឺយើងយកទម្រង់ដែលមានសក្តិរេការពីសាហបាត់ពីអ៊ុលម៉ាសាឡាហ្វកុំបង្កើតទម្រង់
តកបៀតដោយខ្លួនឯងក៏បង្កើតទម្រង់តកបៀតដោយខ្លួនឯងដែលមានលំអានពីសាឡាហ៍របស់យើងហើយក៏មកឆ្កងមួយទៀតដែរជាមួយអ្នកដែលគាត់ធ្វើកូរបានគាត់មិនបានតមអំពីការកាត់សក់ឬកាត់កញ្ចក់ដៃឬដករំគ្រានៅក្នុង10ថ្ងៃខាងដើមនៃខែរ៉ជ្ជះនេះព្រោះយើងទាំងអស់គ្នាបានដឹងថានបីសាឡាហ៍អាឡៃសាឡាមបានហាមឃាត់តើតើនៅបញ្ហានេះជាពួកអ្នកដកតចង់ធ្វើកូរបានជាស្ដាយនៅក្នុងភាសារបស់លោកលោកបានលោកបានបញ្ជាក់ប្រាប់ថាអ៊ីដារ៉ៃទុំហ៊ីឡាលឌីលហ៊ិជ្ជាវ៉ារ៉ាដាហដគុំអៃយូឌហ៊ីហ្វលយមសិកអានស្អរីហ៊ីវ៉អស្វារីហ៊ីមានន័យថាកាលណាពួកអ្នកបានឃើញខ្មាតខែឌីលហ៊ិជ្ជាហើយហើយបុគ្គលណាម្នាក់នៃពួកអ្នកចង់ធ្វើកូរបាននោះជួយគាត់កុំប៉ះពាល់សក់របស់គាត់ហើយនឹងកញ្ចក់របស់គាត់មានន័យថាគាត់ត្រូវតមហើយអ៊ុលម៉ាអ៊ីស្លាមគាត់ថាទម្រង់នេះជាទម្រង់ដែលនាវីបញ្ជាក់នៅក្នុងអង់គ្លេសនេះហាមមិនឲ្យប៉ះពាល់មានន័យថាការប៉ះពាល់ដោយចេតនាគឺមានបាបកម្មមានបាបកម្មជាមួយអ្នកដែលគាត់ចង់ធ្វើកូរបានជាងគាត់ត្រូវតមអំពីការកាត់សក់ការបក្លីពុកមាត់ការដករុំគ្លៀកការកាត់កញ្ចក់ដៃជាដើមរហូតដល់ពេលដែលកូរបានរបស់គាត់ត្រូវបានសម្លេះរួចហើយការតមនេះមិនមានការតមអំពីជីម៉ាទេមានអ្នកក៏មានការយល់ច្រឡំការតមអំពីជីម៉ាសម្រាប់តែអ្នកដែលធ្វើហជីឬអ៊ុមរ៉ះទេប៉ុន្តែការតមសម្រាប់អ្នកដែលធ្វើកូរបានគឺតើតើនៅសក់តើតើនៅកញ្ចក់អត់មានចូលដល់កម្រិតដោយការតមសម្រាប់អ្នកធ្វើហជីទេអញ្ចឹងយើងឃើញថាជាកំហុសអ្នកខ្លះក៏ធ្វើកូរបានហើយគាត់កាត់សក់មុនរយៈឧទាហរណ៍ឬក៏កាត់កញ្ចក់ដៃកន្លែងនេះគឺគាត់ត្រូវតមរហូតដល់កូរបានរបស់គាត់ត្រូវបានសម្លេះរួចហើយកំហុសឆ្គងមួយទៀតដែរអ្នកខ្លះគាត់បួសនៅថ្ងៃរយៈមានន័យថាជាកំហុសឆ្គងព្រោះថានៅក្នុងសាសនាឥស្លាមថ្ងៃរយៈជាថ្ងៃដែលយើងត្រូវសบายរីករាយថ្ងៃដែលយើងហូបចុកដូចមានបញ្ជាក់ប្រាប់នៅក្នុងហាឌីសតារ៉ូសឡាបានមានសាសថាយោមអារ៉ាហ្វះវយោមនះវយាមតស្រីកអ៊ីដូណាអាហ្លុលអ៊ីស្លាមវហ៊ីយ៉ាអ៊ីយ៉ាមអកលិនវស៊ូរបិនអាដេនៅក្នុងសាសនានប៊ីដាវូមានន័យថាថ្ងៃអរ៉ាហ្វាថ្ងៃរយៈហជីថ្ងៃតស្រិចទាំង3គឺជាថ្ងៃរយៈសម្រាប់យើងជាអ្នកឥស្លាមហើយវាជាថ្ងៃដែលសម្រាប់ការទទួលទានអាហារនិងការពិសាទឹកមានន័យថាការបួសនៅថ្ងៃរយៈគឺហារ៉ាមនៅក្នុងសាសនាឥស្លាមរបស់យើងហើយកំហុសឆ្គងមួយទៀតដែរការបោះបង់ចោលការបួសនៅថ្ងៃអរ៉ាហ្វាយើងឃើញថាថ្ងៃអរ៉ាហ្វាជាថ្ងៃដែលមានលក្ខណៈធំធេងផលបុណ្យរបស់វាធំធេងតែយើងមិនក៏បីឲ្យថ្ងៃនោះកន្លងផុតដោយមិនបានបួសនោះទេដោយមិនបានបួសនោះទេហើយជាកំហុសឆ្គងសម្រាប់អ្នកដែលធ្វើហជីដែលគាត់បួសនៅថ្ងៃអរ៉ាហ្វាព្រោះថាការជំរុញឲ្យបួសថ្ងៃអរ៉ាហ្វាសម្រាប់អ្នកដែលមិនបានទៅធ្វើហជីដោយសារអ្នកធ្វើហជីគឺគាត់មានអាម៉ាល់ហជីត្រូវធ្វើគាត់ជាអ្នកដំណើរគាត់មានការនៅអត់អញ្ចឹងនៅក្នុងសាសនាឥស្លាមជំរុញឲ្យគាត់ធ្វើនៅអាម៉ាល់ហជីបានល្អប្រសើរពិសេសគឺការដូអាព្រោះថាយើងអនុវត្តតាមសុណាណាវីណាវីពេលធ្វើអាជីនៅថ្ងៃអារ៉ាហ្វានេះណាវីអាចបួសទេអញ្ចឹងយើងក៏បីអនុវត្តតាមសុណាណាវីអញ្ចឹងសម្រាប់អ្នកដែលធ្វើអាជីគឺគាត់មិនត្រូវបួសទេនៅថ្ងៃអារ៉ាហ្វានេះហើយចំណែកអ្នកដែលមិនបានទៅធ្វើអាជីទេប្រសិនបើគាត់អាចបួសបានគឺក៏បីបួសព្រោះផលបុណ្យរបស់វាគឺធំធេងដូចវាបញ្ជាក់ប្រាប់នៅក្នុងអន្តរជាតិជំនួសចោលបាបកម្មរយៈពេល2ឆ្នាំក្នុងមួយឆ្នាំកន្លងផុតហើយនៅមួយឆ្នាំនៅខាងមុខទៀតកំហុសឆ្គងមួយទៀតដែរបងប្អូនអ្នកខ្លះនៅថ្ងៃអរ៉ាហ្វាគឺគាត់មិនយកចិត្តទុកដាក់នៅក្នុងការសុំទូអាទៅជាមួយអាឡាហ៍ស៊ុបហានវតាឡាទេគេឃើញថាទូអាថ្ងៃអរ៉ាហ្វានេះជាទូអាដែលល្អប្រសើរបំផុតនៅក្នុងហាឌីសមួយរ៉ាសូលឡាហ៍សាល់សាឡាមបានប្រសាសន៍ថាខៃរុទ្ទូអា
ដូអាយោមអារ៉ាហ្វាមានថាដូអាដែលអបសារជាងគេគឺដូអានៅថ្ងៃអារ៉ាហ្វារហូតដល់លោកម៉ាក់ខ្លះគាត់ថាជាធម្មតាការធ្វើទង្វើល្អដល់ផលរបស់វាបានទៅដល់អ្នកដទៃដូចជាការជួយដល់អ្នកដទៃការផ្ដល់ចំណេះវិជ្ជាផ្សេងផ្សេងការផ្សព្វផ្សាយផ្សេងផ្សេងនៅក្នុងរយៈពេល1ឆ្នាំគឺជារឿងល្អប្រសើរដោយសារផលវាបានទៅដល់អ្នកដទៃប៉ុន្តែថ្ងៃអារ៉ាហ្វាអ៊ុលម៉ាអ៊ីស្លាមខ្លះគាត់ថាជាថ្ងៃដែលអល់ឡោះផ្ដល់ឲ្យសម្រាប់យើងគ្រប់គ្នាអញ្ចឹងជាថ្ងៃដែលយើងត្រូវធ្វើអ៊ីបាដាទៅជាមួយអល់ឡោះសុបានឡាជាពិសេសគឺការដូអានេះល្អជាងការទៅធ្វើអាម៉ាល់ផ្សេងៗព្រោះថាថ្ងៃនេះគឺជាថ្ងៃដែលអល់ឡោះសុបានឡាផ្ដល់ឲ្យយើងចំណែកថ្ងៃផ្សេងៗមានន័យថាការប្រើគ្នាធ្វើល្អហាមឃាត់គ្នាពីបកអាក្រក់ការធ្វើទង្វើផ្សេងៗទៀតវាជារឿងល្អប្រសើរប៉ុន្តែថ្ងៃអារ៉ាហ្វានេះគឺធ្វើយ៉ាងម៉េចខ្លួនយើងរវាងយើងនឹងអល់ឡោះសុបានឡាទៅជាពិសេសគឺការសុំដូអាការសុំដូអានៅថ្ងៃអារ៉ាហ្វានេះហើយនៅក្នុងចំណោមបណ្ដាកំហុសឆ្គងមួយទៀតដែរគឺបងប្អូនទីក្រៅដែលគាត់មិនយកចិត្តទុកដាក់នៅក្នុងការចេញទៅសាឡាតរយៈជាពិសេសគឺស្ត្រីគេឃើញថានាវីនៅសម័យកាលនាវីប្រើអមុអតិយាឲ្យហៅឲ្យនាំទៅសាឡាតរយៈសម័យតែស្ត្រីដែលមានរដូវទោះជាគាត់ទៅសាឡាតអត់កើតក៏ទៅចូលរួមនៅក្នុងកម្មវិធីដើម្បីស្ដាប់ខុតបាដើម្បីចូលរួមនឹងទទួលបានផលវិការដូអារបស់អ៊ីម៉ាមឬខទីបនៅថ្ងៃនោះអញ្ចឹងកំថាឡើយអ្នកដែលអាចសាឡាតបានអញ្ចឹងអ៊ុមអទិយាត្រូវបាននាវីប្រាឲ្យគាត់នាំទៅទាំងអស់ស្ត្រីដែលសម្បីតែស្ត្រីដែលក្រមុំស្ត្រីដែលមានការខ្មាស់អៀនខ្លាំងគាត់នាវីសោសឡាមឲ្យនាំចេញទៅដែររហូតដល់អ្នកដែលមានរដូវដែលសាឡាតអត់កើតក៏នាវីឲ្យនាំចេញដែរមានន័យថាទោះជាគាត់សាឡាតមកកើតក៏គបីទៅចូលរួមដែរបច្ចុប្បន្ននិយាយឃើញថាពីសំណាក់ស្ត្រីគឺឃើញមានកង្វះខាតច្រើននៅក្នុងការចេញទៅសាឡាតរយៈនេះពិសេសគឺអ្នកដែលអាចសាឡាតបានអញ្ចឹងនេះជាសុណាស់មួយសម្រាប់បរិះនិងស្ត្រីអញ្ចឹងបរិះនិយាយឃើញថាបានចេញទៅច្រើនអល់ហំទូលីឡាប៉ុន្តែស្ត្រីដូចជាមានកង្វះខាតនៅតាមភូមិមួយចំនួនដូចជាការចេញទៅសាឡាតគឺភាគរយនៅតិចបើយើងប្រៀបធៀបគឺភាគរយនៅតិចនៅឡើយអញ្ចឹងយើងក៏បីពង្រោះសុណាស់នាវីនេះហើយកុំអស់ឆ្កងមួយទៀតដែរអ្នកដែលចេញទៅសាឡារយៈនៅថ្ងៃរយៈគឺគាត់មិនយកចិត្តទុកដាក់នៅក្នុងការតបតាយខ្លួនប្រានសម្រាប់បរិះគាត់ចេញទៅសម្រាប់បំពាក់ធ្វើការសម្រាប់បំពាក់ដែលគាត់ពាក់ប្រចាំថ្ងៃយើងឃើញថាសុណាស់នាវីគឺការប្រើប្រាស់សម្រាប់បំពាក់ល្អការតបតាយខ្លួនប្រានសម្រាប់ថ្ងៃរយៈនេះជាសុណាស់ចឹងមិនមែនយើងតែងដើម្បីបង្អួតគេមិនទេយើងប្រើសម្រាប់ពាក់ល្អនៅថ្ងៃរយៈនេះគឺអនុវត្តតាមសុណាស់នាវីមូហាម៉ាត់អសសឡាមបង្ហាញពីអត្តសញ្ញាណអ៊ីស្លាមរបស់យើងមានន័យថាសាសនាអ៊ីស្លាមមិនជាសាសនាដែលកាន់ទុករហូតទេមានន័យថាពេលខ្លះអ៊ីស្លាមអនុញ្ញាតឲ្យយើងបង្ហាញនូវភាពល្អប្រសើរឲ្យយើងសប្បាយរីករាយព្រោះថាអល់ឡោះសុណាស់បកាឌុនយ៉ានេះក៏សម្រាប់យើងទទួលផលពីវាដែរដើម្បីយកជាជំនួយក្នុងការធ្វើបដាទៅជាមួយអល់ឡោះស៊ុបហានូតាឡាហើយកំហុសឆ្គងមួយទៀតបងប្អូនយើងខ្លះនៅថ្ងៃរយៈហាជីគាត់ទទួលទានអាហារមុនពេលទៅសាឡាតរយៈមុនពេលទៅសាឡាតរយៈដែលសុនណាគឺពន្យាពេលហូបនៅថ្ងៃរយៈហាជីនៅថ្ងៃរយៈហាជីរហូតដល់គាត់វិលត្រឡប់មកវិញហើយគាត់បានទទួលទានវិកុរបានរបស់គាត់ដែលគាត់ធ្វើគឺជាការល្អប្រសើរប៉ុន្តែបើទោះជាគាត់មិនបានធ្វើកុរបានក៏គប្បីពន្យាពេលនៃការទទួលទានអាហារពេលព្រឹកបើសិនមិនអាចធ្វើបានព្រោះតាមសុណាស់នាវីសុលសាឡាមគឺមិនទទួលទានអីទេមុនទៅសាឡារយៈជីរហូតដល់វិលត្រឡប់មកវិញរហូតដល់វិលត្រឡប់មកវិញហើយកុំឆ្កងមួយទៀតដែរការមិនយកចិត្តទុកដាក់នៅក្នុងការស្ដាប់ខុតបានិយាយឃើញថាបើទោះជាខុតបា
ជាបកការសុណិតប៉ុន្តែវាមានសារៈសំខាន់យើងដឹងថាហេតុអីបានជានប៊ីជំរុញឲ្យស្ត្រីដែលសាឡាតអត់កើតទៅចូលរួមដែរព្រោះថានៅក្នុងចំណោមបណ្ដាកម្មវិធីនៅថ្ងៃរយៈគឺមានខុតបាគឺមានការដូអាទៅជាពួកអាឡោះសុផានូតាឡាអញ្ចឹងអ្នកដែលទៅហើយគឺគប្បីទទួលផលឲ្យបានល្អប្រសើរធ្វើម៉េចឲ្យខ្លួនឯងទទួលផលឲ្យបានពេញលេញអ្នកខ្លះក្រាន់តែសាឡាតហើយយើងគិតថាសម្រាប់អ្នកដែលគាត់មានធុរៈមានកិច្ចការចាំបាច់មិនបញ្ហាទេប៉ុន្តែអ្នកដែលគាត់មកផ្ទះអត់មានធុរៈចាំបាច់អីទេចឹងជាការប្រសើរតែគាត់អង្គុយស្ដាប់ខុតបាអង្គុយចាំទទួលចាំទទួលនៅប្រការល្អល្អផ្សេងផ្សេងដែលអ៊ីម៉ាំគេសុំទៅជាមួយអាឡោះសុំឡាហើយគាត់សូតអាមីនមានថាដូចជាគាត់សុំទៅជាមួយអាឡោះសុបានតឡាដែរចឹងជាមួយអ្នកដែលគាត់មិនមានភាពចាំបាច់អីទេគឺគាត់បីនៅរហូតដល់ចាប់ខុតបានៅរហូតដល់ចាប់ខុតបាហើយយើងឃើញថាជាកំហុសឆ្គងមួយដែរនៅក្នុងថ្ងៃរយៈគាត់មិនបង្ហាញពីភាពសប្បាយរីករាយមិនអបអរសាទរគ្នាទេគឺថាសោះបាទពេលជួបគ្នាបង្ហាញទៅពួករូរីរិយតហើយក៏សូមឌូអាឲ្យគ្នាអបអរសាទរគ្នាតកបលឡោះមីនណាវមីនគុំមានថាសូមឌូអាពីអាឡោះសូឡាឲ្យទទួលយកពីពួកយើងហើយនិងពីពួកអ្នកនៅក្នុងថ្ងៃរយៈគាត់ទឹកមុខជូរស្ងោតស្ងាត់សោះមិនបង្ហាញពីភាពរីករាយដែលជាអត្តសញ្ញាណនៅក្នុងសាសនាអ៊ីស្លាមទេជាយើងក៏បីអបអរសាទរគ្នាសូមឌូអាពីអាឡោះសូឡាឲ្យគ្នាទៅវិញទៅមកនៅក្នុងថ្ងៃដល់ល្អប្រសើរនេះហើយកំហុសឆ្គងមួយទៀតគឺការកំណត់ថ្ងៃរយៈដើម្បីទៅសិរះគូបូរនៅខ្លះយកថ្ងៃរយៈនេះជាថ្ងៃកំសាន្តនៅទីគូបូរនៅខ្លះយកផ្កានៅខ្លះយកទឹកទៅចាក់គូបូរឬក៏ចាត់ទុកការជួបជុំនៅទីគូបូរយើងឃើញថាការសិរះគូបូរនេះជាសំណាក់ក្នុងរយៈពេលមួយឆ្នាំមិនថាពេលណាទេយើងអាចទៅបានប៉ុន្តែការកំណត់តែថ្ងៃរយៈដើម្បីទៅសិរះគឺខុសសុណានវិណាខ្លះមួយឆ្នាំទល់មួយឆ្នាំមិនដែរទៅសិរះទេតែថ្ងៃរយៈគឺអត់ដាខាននេះជាការកំណត់នេះជាការកំណត់ដែលខុសពីសុណានវិយមហមាត់អសឡាសឡាមដែលយើងជាអ្នកអ៊ីស្លាមគឺក៏បីមានការប្រុងប្រយ័ត្នទៅតនបញ្ហានេះព្រោះថាការកំណត់អ៊ីបាដាតមួយដែលគ្មានផុសតាងត្រឹមត្រូវក្នុងសាសនាអ៊ីស្លាមគឺត្រូវបានហាមឃាត់ហើយអ៊ីបាដាតនោះគឺមិនផ្ដល់ផលនោះទេមិនផ្ដល់ផលនោះទេអញ្ចឹងជាពួកអ្នកដែលគាត់ឧទាហរណ៍ថាអ្នកខ្លះគាត់ពេលផ្សេងក៏គាត់ទៅសិរះថ្ងៃរយៈចៃដនគាត់មានពេលគាត់នឹកឃើញបងប្អូនរបស់គាត់ដែលស្លាប់ទៅហើយគាត់ចង់ទៅសុំទៅអាមិនបញ្ហាទេប៉ុន្តែគង់កំណត់ថាការទៅសិរះថ្ងៃរយៈបានប៉ះឡាផ្សេងច្រើនជាថ្ងៃផ្សេងឬក៏ក្នុងមួយឆ្នាំទល់មួយឆ្នាំមិនទៅសិរះទេតោះតែចាំថ្ងៃរយៈបន្តទៅករណីនេះជាការកំណត់ដែលត្រូវបានហាមឃាត់នៅក្នុងសាសនាស្រាវជ្រាវសាសនាខ្លះគាត់ថាគាត់អត់បានទៅលេងស្រុកទេលើកលែងតែថ្ងៃរយៈហ៎បើសិនមកក្នុងលក្ខណៈបែបនោះគឺយើងថាមិនបញ្ហាទេតែគាត់ចាត់ទុកថាការទៅសិរះនោះមិនមានលក្ខណៈពិសេសអីជាថ្ងៃផ្សេងទេតែដោយសារគាត់មានពេលទេដោយសារតែគាត់អត់មានពេលលើកលែងតែថ្ងៃរយៈមិនបញ្ហាទេករណីហ្នឹងគាត់ទៅសិរះធម្មតាសូមឌូអាធម្មតាយើងគិតថាអ្នកដែលទៅសិរះក៏គប្បីអនុវត្តឲ្យបានត្រឹមត្រូវមិនត្រូវយកផ្កាទៅដាក់ស្រោចទឹកឬក៏ប្រព្រឹត្តនៅទង្វើមិនត្រឹមត្រូវផ្សេងផ្សេងនៅទីកុពលនោះទេចានេះជាសេចក្តីសង្ខេបដែលខ្ញុំចង់ជួបរួមជាមួយសាស្ត្របាយនៅក្នុងយប់នេះសូមឌូអាបិអាឡោះសុំដលឲ្យផ្ដល់បរិការដល់យើងទាំងអស់គ្នានៅក្នុងកម្មវិធីរបស់យើងហើយដល់បងប្អូនទាំងអស់គ្នាដែលបានស្ដាប់វ៉ាសឡឡោះអាឡានាណាមុហម្មាត់វ៉ាឡាអាលីហ៊ីវ៉ាសាហ្វីអ៊ីជម៉ៃនអលហាំឌូលីឡាសូមឈគរអគុណចំពោះអល់ឡោះស៊ុបហានាវ៉ាតាឡានិងក៏សូមថ្លែងអំណរគុណចំពោះអស្សាសទាំងពីរដែលបានចំណាយពេលវេលាក្នុងការចូលរួមបកស្រាយនៅប្រធានបទរបស់យើងថ្ងៃនេះហើយក៏បានផ្លេចសូមថ្លែងអំណរគុណចំពោះបងប្អូនយើងដែល
ចំណាយពេលវេលាឃើញថារៀងយឺតយប់ជ្រៀងជ្រៅដែរហើយក៏នៅតែមានអ្នកទស្សនាច្រើនដែរអាល់ហាំឌុលឡាវាជាការផ្ដល់កម្លាំងចិត្តមួយដ៏ធំធេងពីសំណាក់បងប្អូនទាំងអស់គ្នាដែលជំរុញឲ្យទន់ទួនក៏ដូចជារូបខ្ញុំប្រឹងប្រែងអានប្រឹងប្រែងស្រាវជ្រាវធ្វើយ៉ាងណាដើម្បីដកស្រង់នៅច្បាប់និងហុកគមអ៊ីស្លាមរបស់យើងដែលមានបញ្ជាក់ផ្ោះតាងត្រឹមត្រូវពីសំណាក់នបីយើងមូហាម៉ាត់ ṣ ល្លោះអាឡៃហ៊ីសឡាមដើម្បីយកមកបង្ហាញជូនបងប្អូនទាំងអស់គ្នាអាល់ហាំឌុលឡាឃើញថាពេលនេះយើងដល់ទីបញ្ចប់នៃកម្មវិធីរបស់យើងហើយសង្ឃឹមថាកម្មវិធីរបស់យើងថ្ងៃនេះនឹងផ្ដល់ជាប្រយោជន៍ច្រើនសម្រាប់បងប្អូនយើងទាំងអស់គ្នាយកទៅអនុវត្តក្នុងកិច្ចការរស់នៅប្រចាំថ្ងៃជាពិសេសក្នុងដំណាក់កាលនៃ10ថ្ងៃដំបូងនៃខែទុលហិជ្ជារបស់យើងដែលយើងថ្ងៃនេះគឺថ្ងៃទី2បានកន្លងផុតទៅហើយហើយស្អែកនៅថ្ងៃទី3ធ្វើយ៉ាងណាដោយសាសនាសិលីបានលើកឡើងក្នុងអ៊ីបាដាតដែលមាននៅក្នុងថ្ងៃនោះគឺមានច្រើនដូចជាការបួសការសូត្រតិគាតការសូត្រកុរអានការដូអាការធ្វើសតកោះទាំងអស់នេះសុទ្ធតែជាប្រការដែលយើងទាំងអស់គ្នាអាចធ្វើបានហើយមិនទាមទាររហូតដល់យើងលះបង់អ្វីៗគ្រប់យ៉ាងនោះទេតែយើងអាចស្ដាយរបស់យើងហើយទន្ទឹមនឹងនោះយើងក៏ត្រូវជៀសវាងនៅប្រការដែលខុសឆ្គងដោយសាសនាមូសាបានលើកឡើងបាញ់មិញដូចជាការមិនផ្ដល់តម្លៃការមិនយកចិត្តទុកដាក់មិនបង្ហាញពីភាពសប្បាយរីករាយនៅថ្ងៃរយ៉ាថ្ងៃបុណ្យរបស់យើងប្រការផ្សេងផ្សេងទៀតដែលសាសនាបានលើកឡើងបាញ់មិញច្រើនមែនទែនខ្ញុំគិតថាមិនរំលឹកឡើងវិញទេដើម្បីកុំឲ្យពេលវេលាយើងកាន់តែអស់ម្លាយយូរអញ្ចឹងទេជាចុងក្រោយក៏សូមខន្តីអភ័យទោសប្រសិនបើនៅក្នុងកម្មវិធីរបស់យើងមានចំណុចខ្វះខាតត្រង់ណាឬក៏ពាក្យសម្ដីអ្វីមួយមិនសមរម្យក៏ប៉ុន្តែយើងខ្ញុំនៅតែបញ្ជាក់ថាអ្វីដែលយើងខ្ញុំបានលើកឡើងនេះវាជាផ្នែកមួយនៃច្បាប់នៃសាសនាអ៊ីស្លាមរបស់យើងដែលទន់ទួនសាសនាទាំងពីរដែលក៏ដូចជារូបខ្ញុំឃើញថាវាមានអំណះអំណាងមានផុសតាងត្រឹមត្រូវនៅក្នុងសាសនានបីនៅក្នុងច្បាប់អ៊ីស្លាមក៏ដូចជាសាសនានបីយើងមូហាម៉ាត់ ṣ ល្លោះអាឡៃហ៊ីសឡាមដើម្បីយើងមកចែកជូនអញ្ចឹងបំរងរបស់កម្មវិធីនិងបំរងរបស់ទន្ទួនគឺផ្ដល់នៅអ្វីដែលជាអ៊ីបាដាផ្ដល់ជាកិច្ចបដិបត្តិពិតប្រាកដស្របទៅតាមច្បាប់អ៊ីស្លាមដែលមានផុសតាងត្រឹមត្រូវនៅក្នុងកូរអាននិងសាសនានបីយើងមូហាម៉ាត់ ṣ ល្លោះអាឡៃហ៊ីវ៉ាសឡាមអញ្ចឹងក៏សូមបញ្ចប់កម្មវិធីយើងតែប៉ុណ្្នេះហើយសង្ឃឹមថាយើងនឹងជួបគ្នានៅឱកាសក្រោយៗទៀតយើងបញ្ចប់ដោយទូអាកាហ្វារ៉ាទុលមជ្លីសយើងសូត្រ سبحانك اللهم وبحمدك أشهد أن لا إله إلا أنت أستغفرك وأتوب إليك